សួស្តីប្រិយមិត្តសកម្មជនរបស់ Channel YouTube Vaw ទាំងអង្គនេះជាទីមេត្រីសូមគោរពជំរាបសួរស្វាគមន៍ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងអត្ថបទសង្ខេបដកស្រង់ដែលដកស្រង់ចេញពីពីផ្សើរបស់លោក Dell Carnegie ដែលនិយាយអំពីបញ្ហា18ប្រការដើម្បីយកឈ្នះចិត្តមនុស្ស Dell Carnegie បានបើកស្ថាប័នអប់រំដែលមានការិយាល័យទាំងអស់ប្រមាណជា70កន្លែងទូទាំងពិភពលោក ក៏ឡងមកក៏បានរៀបចំបោះពំសីភៅជាច្រើនក៏ដូចជាយុទ្ធសាស្ត្រឆ្នេះឆ្នះចិត្តសាស្ត្រចិត្តស័ក្តិដឹកនាំចិត្តសាស្ត្រដឹកនាំកម្ពុលមនុស្សក៏ដូចជារបៀបបែងចែកការរស់នៅប្រកបដោយសុភមង្គលនិងសេចក្តីសុខសាន្តត្រាន។នៅក្នុងទីនេះយើងខ្ញុំនឹងលើកយកគោលការណ៍18យ៉ាងសម្រាប់ឆ្នេះចិត្តមនុស្ស។គោលការណ៍ទី1យកចិត្តទុកដាក់ទៅលើបកគោលដែលយើងតម្រូវជាមួយ។ នៅក្នុងចំណុចនេះវាគឺជាគលការដែលស្រដៀងគ្នាទៅនឹងកំពូលសិភ័យចិត្តសាស្រ្តដែល YouTube របស់ក្រុមការងារវ៉ាវបានផ្ដល់ជូនទៅកាន់លោកអ្នកពីមុនម្ដងរួចខ្លះទៅហើយដូចជាយើងបានបញ្បង្ហាញចែងតាមរយៈកាយវិការចាត់គំណត់ពីព្រោះតែការយកចិត្តទុកដាក់ទៅលើមនុស្សដែលយើងសន្តានីជាមួយរមែងបញ្បង្ហាញឲឃើញថាយើងផ្ដល់ភាពសំខាន់ដល់កម្រិតណាហើយត្រូវតែជោគជតទុកដាក់ចំពោះគេកាន់តែខ្លាំងឡើងនៅក្នុងពេលចុងក្រោយនៃកិច្ចសន្ទនា ក៏ប៉ុន្តែចូលគំ ple ិតថាត្រូវមានកម្រិតបែបផែនរបស់ខ្លួនម្យ៉ាងទៀតគួរជៀសវាងការនិយាយពីរឿងរបស់ខ្លួនព្រោះវាធ្វើឲ្យនឹងគូសន្តានីមានអារម្មណ៍ថាគេគ្មានតម្លៃនិងមិនស្រលាញ់ជាមួយនឹងអ្នកកលការទី2ញយញឹមញយញែមស្រស់បញយញឹមគឺជាការចុះទុនតិចតែបានកម្រៃច្រើនមហាសាលញយញឹមគឺជាការធ្វើចំនួនដែលមិនជួយដល់តនអវ័យទាំងអស់ ញញឹមគឺជាការបណ្ដេញនូវឧបទ្រពចង្រៃចេញពីជីវិតរបស់អ្នកញញឹមថ្ងៃនេះដើម្បីអនាគតរបស់អ្នកក្នុងថ្ងៃស្អែកនៅក្នុងកំឡុងពេលគូសន្ទនារឺក៏ការជជែកជ្រុំគ្នាអ្នកគួរតែញញឹមស្របបត្បិតអីថាការញញឹមនឹងធ្វើឲ្យមនុស្សដែលអ្នកបានជួបប្រទះគូសន្ទនាជាមួយនោះមានការពេញចិត្តពេញថ្លើមដែលអាចធ្វើឲ្យកើតមានចំណងមិត្តភាពបានភ្លាមៗតែម្ដងកលការទី3 ចាំឈ្មោះរបស់មនុស្សម្នាដែលយើងសន្តានាជាមួយហើយត្រូវហៅឲ្យបានរំលឹកនៅពេលដែលយើងនិយាយជាមួយការដែលយើងចាំឈ្មោះរបស់គូសន្តានីគឺជាការបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាយើងកំពុងតែផ្ដល់តម្លៃនិងផ្ដល់កិត្តិយសក៏ដូចជាផ្ដល់ភាពសំខាន់ទៅដល់រូបដៃគូសន្តានីរបស់យើងយ៉ាងខ្លាំងមួយទៀតស្អុតដែលឲ្យឈ្មោះរបស់គេត្រឹមត្រូវរាល់លើកដែលបានជួបនោះគឺជាការរឹតបន្តឹងចំណងវັດធិភាពឲ្យកាន់តែរឹងមាំឡើងគោលការណ៍ទី4 ត្រូវយកចិត្តទុកដាក់ស្ដាប់រឿងដែលគេកំពុងតែនិយាយនៅក្នុងពេលដែលអ្នកនិញ័យគឺត្រូវតែស្ដាប់នៅពេលដែលយើងដើតតួនាទីជាអ្នកស្ដាប់យើងគួរធ្វើជាអ្នកស្ដាប់ដ៏ល្អនៅក្នុងការសន្ទនាងារពេលដែលអ្នកនិញ័យគឺត្រូវតែមានអ្នកស្ដាប់ពេលដែលយើងដើតតួនាទីជាអ្នកស្ដាប់គួរតែធ្វើឲ្យខ្លួនឯងជាអ្នកស្ដាប់ដ៏ល្អកុំនិយាយជ្រែកឬនិយាយកាត់ជំទាស់ឬក៏ធ្វើអ្វីមួយដែលគូសន្ទនានោះរអរអួលអីចឹង គូតែឲ្យនិយាយរឿងរ៉ាវដែលតកតងទៅនឹងខ្លួនគេទៅតាមការពេញចិត្តរបស់គេហើយបង្ហាញឲ្យគេឃើញថាយើងយកចិត្តទុកដាក់ទៅលើរឿងរ៉ាវរបស់គេបើធ្វើដូច្នេះនោះគឺជាការធានាថាដៃគូសន្តានារបស់យើងក៏នឹងចូលចិត្តនឹងនិយាយជាមួយយើងបានយូរកលការទី5ចូលនិយាយពីរឿងដែលគេកំពុងតែចាប់អារម្មណ៍និងរឿងដែលគេមានចំណាញនៅក្នុងបប្រតិបត្តិនៃការសន្តានានឹងមានភាពរវើក និងពោពេញទៅដោយសក្តិសិទ្ធិ sof នោះគឺនៅពេលដែលយើងនិយាយពីរឿងដែលដៃគូសន្តានីចាប់អារម្មណ៍នៅក្នុងគណៈនោះមួយទៀតស្អោតតិចតិចនៅក្នុងការនិយាយនៅរឿងដែលដៃដៃគូសន្តានីមានជំនាញក៏អាចធ្វើឲ្យគេមានតម្លៃកាន់តែខ្លាំងឡើងផងដែរឧទាហរណ៍ថាអ្នកបានជួបពិភាក្សាកាហ្វេជាមួយនឹងวิศវករម្នាក់យើងក៏អាចនាំរឿងสู่អំពីការរីកចម្រើននៃហេដ្ឋារចនាសម្ព័ន្ធក៏ដោយជាសំនងអាគីនោះអ្នកចាំស្ដាប់ទៅគេនឹងនិយាយឲ្យអ្នកស្ដាប់រອບម៉ោងដោយមិនដឹងខ្លួន ព្រោះគេដឹងថានឹងមានរឿងលំអិតតាក់តងទៅនឹងរឿងដែលយើងកំពុងតែសន្ទនានោះគោលការណ៍ទី6ចូលធ្វើឲ្យគេមានអារម្មណ៍ថាគេគឺជាមនុស្សសំខាន់ម្នាក់នៅក្នុងកំឡុងពេលនៃការសន្ទនាយើងត្រូវតែធ្វើឲ្យដៃគូសន្ទនាមានអារម្មណ៍ថាខ្លួនរបស់គេគឺជាមនុស្សដ៏សំខាន់ដោយព្យាយាមបញ្បង្ហាញឲ្យឃើញអំពីភាពសំខាន់និងចំណុចលេចធ្លោនៅក្នុងខ្លួនរបស់គេក៏ប៉ុន្តែយើងត្រូវធ្វើដោយពេញចិត្តនិងស្មោះត្រង់កុំแอ็คអសោះ ក៏ធ្វើឲ្យក្រាន់តិច្ចការសំដែងព្រោះគេនឹងអាចមើលឃើញឲ្យដឹងក៏ប៉ុន្តែត្រូវធ្វើដោយការពេញចិត្តនិងសមរម្យត្រង់បើអ្នកអាចធ្វើបានយ៉ាងដូចនេះមែនធានាថាដៃគូសន្តានរបស់អ្នកគ្រប់គ្នាប្រកាសជាចូវចិត្តមិនថានៅចម្ពោះមុខឬក៏ពីក្រោយខ្នងអ្នកនោះទេគោលការណ៍ទី7ជឿងការប្រកែកការប្រកែកគ្នានេះអំឡុងពេលសន្តានា គឺជារឿងដែលអ្នកត្រូវហាមដាច់ខាតមិនគួរឲ្យកាត់មានឡើងទាន់តែសោះបើវាកាត់ឡើងគួរតែបញ្ឈប់ឲ្យបានលឿនបំផុតកំរឹងទៅតឹងប្រកាយជាមួយដៃគូសន្តិនិកឲ្យសោះព្រោះមិនថាអ្នកចាញ់ឬក៏ឈ្នះនោះទេនឹងធ្វើឲ្យមន្តភិបិត្រប្រេះស្រាំជាក់ជាមិនខាននោះឡើយគោលការណ៍ទី8ចូលសំដែងលើកិរិយវកិច្ចចំពោះគុណិតជបស់របស់អ្នកដតីនៅអំឡុងពេលនៃការសន្តិនិកអាចមានកម្រិតជបល់ជាច្រើនដែលខ្វែងគម្រិតគ្នាជាច្រើនមិនត្រូវគ្នា យ៉ាងណាក៏ដោយចោះយើងគួរតែគំបកដិសិតភឹងភឹងទាត់ចោលភ្លាមភ្លាមហើយក៏គំគរុបដោយមិនបានពិចារណាឲសោះនោះយើងត្រូវតែយកមកត្រេះនេះគិតពិចារណាតើបអ្នកដែលនៅចិត្តខាងយើងឬក៏ដៃគុសន្តានារបស់យើងក៏គិតថាយើងគឺពិតជាបានគិតយ៉ាងលំអិតមុននឹងទៅទួយកនៅអ្វីដែលគាត់និយាយចេញមកគួរតែជាយាមនិយាយផល់បងវែងដានដើម្បីមក បងគ្រប់ទៅលើហេតុផលដែលយើងមានចំពោះគេកុំប្រាប់គេថាគេខុសច្រ டை ខាតព្រោះនឹងធ្វើឲ្យតํานេកទំនឹងនៃការសន្តិនីនឹងដាច់ភ្លៀមភ្លៀមតែម្ដងកលការទី9បើយើងជាអ្នកខចូលទទួលកំហុសភ្លៀមភ្លៀមនៅក្នុងបប្រតិបត្តិនៃការសន្តិនីយើងសង្កេតឃើញថាប្រសិនបើយើងជាអ្នកខចូលព្រមទទួលកំហុសដោយក្លាហាននិងដាក់ខ្លួនកុំធ្វើដើរមិនដឹងខ្លួនឬក៏ចេញមកដោយភ្លាវភ្លាវប្រកែកថាខ្លួនមិនខុសច្រ டை ខាត ព្រោះវាមិនបានរីចំរានអ្វីនោះឡើយផ្ទុយទៅវិញនឹងធ្វើឲ្យអ្នកតន្ត្រីមើលមុខយើងកាន់តែអក្រក់ឡើងប្រៀបដូចជាកាត់ចំណងវប្បធម៌ជាមួយនឹងអ្នកតន្ត្រីដោយស្វ័យប្រវត្តិនឹងធ្វើឲ្យវប្បធម៌លึกក្រោយលึกក្រោយកាន់តែពិបាកក្នុងការដាក់គេមកវិភាគសាកាហ្វេជាមួយគោលការណ៍ទី10ចាប់ផ្ដាំដោយការធ្វើជាមិត្តការសន្ទនាដ៏ល្អរំលែងកាត់ឡើងពីការចាប់ផ្ដាំដ៏ល្អដែលយើងហៅថា good disposition នៅក្នុងសិភ័យចិត្តសាស្រ្ត ចំណុចចាប់ផ្ដើមនៃការសន្តិនីក៏ដូចជាចំណុចចាប់ផ្ដើមនៃការជួបមនុស្សណាម្នាក់30នាទីដំបូងគឺជាទេរវិលីយាមួយដ៏សំខាន់នៅក្នុងការចាប់ផ្ដើមដ៏ល្អមនុស្សជាច្រើនអាចបរាជ័យឬក៏ជោគជ័យនៅក្នុងការសម្ភាសការងារគឺអំឡុងពេល30នាទីដំបូងនេះបើតាមការស្រាវជ្រាវមួយដែលយកចេញពីប្រភពគួរទុកចិត្តបានការដែលចាប់ផ្ដើមដ៏ល្អនោះគឺបានមកពីការនិយាយសម្ដីដ៏ផ្អែមពីរូបភាសាដែលធ្វើឲ្យគូសន្តិនីភ្លេចខ្លួននឹងទុកចិត្ត មិន <screws> គ <in the ground> ួរយករឿង <desserts> ដ <Negative paper> ែលកំពុងតែមានដំណោះរ <upper darf único> ៀងរ <words> ាមកក្នុងចិត okay, ្តយកមកនិយាយនោះឡើយព្រោះវានឹងធ្វើឲ្យដៃគូសន្តិនីប្រព្រឹត្តទៅមិនរលូននិងអាចធ្វើឲ្យបាត់បង់មិត្តភាពថែមទៀតផងកុលការទី11ចូលធ្វើឲ្យដៃគូសន្តិនីព្រមទទួលស្គាល់ថាវាពិតជាអញ្ចឹងមែនអូខេមែនទេតានៅក្នុងការសន្តិនីបើសិនជាមានលទ្ធភាពគួរតែធ្វើឲ្យដៃគូសន្តិនីព្រមទទួលហើយបានឆាប់ដែលការនិយាយចេញថា ខ្ញុំយល់អញ្ចឹងដែរនឹងម៉ែហ្នឹងអញ្ចឹងមែនតាដែលបង្ហាញពីការយល់ស្របក៏ប៉ុន្តែសម្រាប់មនុស្សមួយចំនួនវាពិតជាគួរឲ្យលំបាកប៉ុន្តែយើងគួរតែធ្វើវាដោយសន្សំសន្សំគំប្រញាប់ប្រញាល់ឲ្យគេទៅទទួលស្គាល់លឿនខ្លាំងពេកប្រុសអាចនឹងមានការប្រឆាំងនឹងការលំបាកដែលធ្វើឲ្យផលមិនល្អចំពោះមន្តភិបដែលអាចកើតមានគោលការណ៍ទី12ចូលបណ្ដាយឲ្យគេនិយាយឲ្យពេញទំហឹងសិនចុះ ស <Siser> ម្រ so ាប់គូសន្តិទេមួយចំនួនដែលមានរឿងនយោជាយច្រើនឬក៏មានទុកភ័យចង់មកចែករំលែកជាមួយអ្នកនោះអ្នកគោតែផ្ដល់ឱកាសឲ្យគេបាននិយាយឲ្យពេញទំហឹងដែលយើងត្រូវតែធ្វើខ្លួនឯងជាអ្នកស្ដាប់ដ៏ល្អនិងព្រមស្ដាប់រឿងគ្រប់យ៉ាងមិនត្រូវនិយាយចំទោះចេះខាតព្រោះក្រែងតើពីការធ្វើឲ្យគូសន្តិទេមានដំណើរការទៅមិនល្អព្រមទាំងធ្វើឲ្យមិត្តភាពកាន់តែអក្រក់ឡើងធ្វេតងគោលការណ៍ទី3ដល់10ចូលធ្វើឲ្យគេមានអារម្មណ៍ថាគំនិតនោះគឺជាគំនិតរបស់គេ ការសន្តានាដ៏ល្អគឺជាការធ្វើឲ្យភាគីទាំងពីរនិយាយតែរឿងមួយតដូចនេះយើងត្រូវតែធ្វើឲ្យគូសន្តានាធ្វើតាមនិងព្រមទទួលយកគំនិតរបស់យើងប្រៀបបីដូចជាគំនិតរបស់ខ្លួនគេផ្ទាល់បើអាចធ្វើបានដូចនេះមែននោះនឹងធ្វើឲ្យគូសន្តានានោះមានភាពសំខាន់ចំពោះភាគីទាំងពីរកុលការទី4.10ចូលព្យាយាមលើរឿងរ៉ាវផ្សេងផ្សេងនៅក្នុងទស្សនៈមតិរបស់គេ នៅក្នុងការសន្ទនាយើងត្រូវតែចេះសង្កេតមើលអំពីគំនិតរបស់គូសន្ទនាចម្ពោះរឿងរ៉ាវដែលកំពុងតែច ರ್ಚ ិតគ្នាឬក៏ Topic ឬក៏ប្រធានបទដែលកំពុងតែលើកយកមកនិយាយដោយព្យាយាមសង្កេតមើលថាតើគេមានបរិយាករយ៉ាងណាដែរចម្ពោះរឿងដែលអ្នកកំពុងតែសន្ទនាគ្នានេះនោះទាំងនេះក៏នឹងជួយឲ្យយើងអាចសន្ទនាជាមួយនឹងគេបានយ៉ាងរលូនហើយជៀសវាងមិនឲ្យកើតមានទំនាស់បានផ្សេងផ្សេងផងដែរកូកាទី5ដੰដប់ ចូលផ្ដោលតម្លៃចំពោះគណិតរបស់គេនៅក្នុងការសន្តិនិាយើងត្រូវតែផ្ដោលតម្លៃចំពោះគណិតដៃគូសន្តិនិាចូលគោរពនៅគណិតរបស់គេនោះនឹងធ្វើឲ្យគេយល់ថាយើងផ្ដល់ភាពសំខាន់និងយកចិត្តទុកដាក់ស្ដាប់នៅអ្វីដែលគេបានបញ្ចេញទស្សនៈមកបើជាការរៀបរပ်អំពីទូកសោកវិញគូតែសម្ដែងចេញឯការយល់ចិត្តយល់ថ្លើមគេដោយស្មោះស្ម័គ្រដោយយ៉ាងក្រៃលែងការសម្ដែងចេញដូចនេះ នឹងជឿឯកយល់ឃើញថាយើងស្ដាប់និងយល់អំពីស្ថានភាពរបស់គេកូនកាទី16ចូលនិយាយនៅរឿងដែលគេមានមោទនភាពឬក៏ជាចំណុចដ៏ធ្ងន់របស់គេចំណុចនេះវាតកតងទៅនឹងការសរសើរនៅក្នុងសិភើចិត្តសាសគេបាននិយាយថាបរិមម្នាក់មានសង្សារហូតដល់ទៅ20នាក់ហើយសង្សារបស់គេសព្វសឹងតែជាមនុស្សណាក់មាន នៅពេលដែលទស្សនវិប័យមួយគេទៅសម្ភាសន៍មនុស្សថាហើយអ្វីបានជាលោកអាចតែកតមមនុស្សស្រីរហូតដល់ទៅ20នាក់ហើយសង្កេតតែនៅសិតសឹងតែជាលោកទទួលបានផលពីគេប្រដឲ្យលោកគាត់និយាយថាគ្មានអ្វីលម្អណូឡើយនៅក្នុងការតែកតមមនុស្សស្រីខ្ញុំក៏គ្មានអ្វីអត់គំងដែរក្រွမ်းតែខ្ញុំពូកែសរសើរមនុស្សស្រីតែប៉ុណ្ណោះយើងគួរតែកោតសរសើរនៅអ្វីដែលគេមានឬក៏អ្វីដែលជាភាពស្រស់ស្អាតក៏ដូចជាទេពកោសលឬក៏ អវ័យដែលគេសម្រេចបានក៏ដូចជាជំនាញហើយវាក៏ជាចំណុចលេខធ្លោមួយដែលគួរតែលើកយកមកសរសើរគេដែរនោះនឹងជួយអាកាសន្តិភាពពោពេញទៅដល់ស្ថានភាពល្អប្រសើរប្រុសមនុស្សជើងភ ieck ចរានចូលចិត្តការសរសើរពីអ្នកដតីស្រាប់ទៅហើយដោយគេថាសរសើរមិនស៊ីចូលទេតែបើសិនជាគេប្រអប់គឺខឹងពីប្រុសមនុស្សភ ieck ចរានចូលចិត្តការសរសើរពីអ្នកដតីស្រាប់ទៅហើយចំណែករឿងដែលគួរជាវិបបុតនោះគឺការនយោបាយអំពីជំរេចខស ாய் ឬរឿងដែលគេមិនចង់ដឹកដល់ កាលទី7ដំចូលផ្ដល់ភាពសំខាន់ទៅលើគណិតរបស់គេថាជារឿងដែលគួរឲ្យស្ដាប់និងស៊ីជ្រៅការផ្ដល់ភាពសំខាន់ទៅលើដៃគូសាន់ទីនីគឺជារឿងដែលគួរតែធ្វើព្រោះវាបានបង្ហាញឲ្យឃើញថាយើងបានយកចិត្តទុកដាក់ចំពោះគេក៏ប៉ុន្តែអ្វីដែលនៅក្នុងប្រសាទជាងនេះបើយើងបានបង្ហាញឲ្យគេឃើញថាគណិតរបស់គេគឺជារឿងដែលគួរឲ្យចង់ស្ដាប់នោះ នឹងធ្វើឲ្យគេមានការពេញចិត្តជាខ្លាំងចម្ពោះមត្ថភាពដែលយើងមានចំពោះគេគោលការណ៍ទី18ចូលន័យញុញញងឲ្យគេធ្វើតាមប្រសិនបើអ្នកធ្លាប់ទស្សនារឿងសាមកុកអ្នកប្រហែលជាចាំឆាកឈុតមួយដែលជុកកលៀងបានទៅជំរំរបស់តបស៊ីលៀងដែលកាលនោះមេតប omachau កំពុងតែប្រយុទ្ធជាមួយឆៅឆៅឲ្យគាត់កំពុងតែមានភាពតលច្រ្អ ជគលៀងបានចូលទៅនិយាយញុះញង់ផងបញ្ជោផងបញ្ចាច់បាចាយផងនិយាយការបិទផងទីបំផុតធ្វើឲ្យម៉ាឆៅប្រមចោះចូលជាមួយនឹងប្រផិបតុឡាលាវជាធម្មតាការញុះញង់គឺជារឿងដែលមិនល្អនឹងមិនគួរធ្វើនោះឡើយក៏ប៉ុន្តែនៅក្នុងកលតិស័កមួយចំនួនអ្នកក៏អាចប្រើវាបានប្រយោជន៍ជាច្រើនផងដែរបើយើងយកមកប្រាបានត្រឹមត្រូវនោះក៏អាចកសាងនូវផលប្រយោជន៍បានជាច្រើន នៅក្នុងការសន្តិនីបើយើងញុះញង់ឲ្យគូសន្តិនីធ្វើតាមដែលបញ្ញើឲ្យឃើញពីប្រយោជន៍ដែលនឹងទទួលបានពីអនាគតនោះនឹងធ្វើឲ្យគេធ្វើតាមអ្នកឲ្យអស់ពីសមត្ថភាពតែម្ដងការអានគលការទាំង18ចំណុចដែលបដលជូនដោយសិភៅដកស្រង់ចេញពីការសរសេរនៃការចងក្រងរបស់លោក Theca Energy នេះដោយ YouTube Channel ក្រុមការងារវ៉ាវសូមអគុណចំពោះការស្តាប់របស់អស់លោកអ្នកតាំងពីដើមរហូតដល់ចប់ លោកញាក់ក៏អាចធ្វើការបរិជ្ញាមកកណ្ដាលការអានអត្តបទសង្ខេបសង្ខេបរបស់ខ្ញុំនិងក្រុមការងាររបស់ខ្ញុំបានតាមរយៈការខមមិនហើយប្រសិនបើលោកញាក់ច âu រួមមតិយោបល់ឬក៏លោកញាក់ចង់ចូលរួមវិភិកាតាននោះលោកញាក់គ្រាន់តែសរសេរនៅក្នុងខមមិនតែប៉ុណ្ណោះនោះក្រុមការងារខ្ញុំនឹងចូលទៅឆ្លើយតបទៅកាសលោកញាក់អរគុណមិនទេចំពោះការកិតខំប្រឹងប្រែងតាមដានស្ដាប់ដល់ការយកចិត្តទុកដាក់របស់លោកញាក់ លោកលោកស្រីដែលដឹកកញ្ញាប្រិយមិត្តបងប្អូនជាទីគោរពនិងជាទីមេត្រីឥឡូវនេះជែកបន្តខ្ញុំបាទសូមផ្ដល់ជូនទៅកាន់ប្រិយមិត្តអ្នកស្ដាប់អំពីវិធីសាស្ត្រមួយដែលមានឈ្មោះថាវិធីសាស្ត្រស្វែងរកកំណប់នៅក្នុងខ្លួនរបស់អ្នកតែអ្នកដឹងទេមនុស្សគ្រប់គ្នាភាគច្រើនច្រើនតែស្វែងរកកំណប់ប៉ុន្តែកំណប់ទាំងនោះភាគច្រើនគឺលោកអ្នកតែងតែស្វែងរកនៅខាងក្រៅ អ្នកមិនដឹងទេថានៅខាងក្នុងគឺមានកំណប់ដ៏មហាសាលដែលអ្នកមិនបានចាប់អារម្មណ៍ស្ថានភាពទីនេះហើយទៅធ្វើឲ្យមនុស្សបបង់ខ្លួនឯងចោលដោយមិនដឹងខ្លួនក៏ពិតទៅកំណប់នៅក្នុងខ្លួនរបស់លោកអ្នកគឺជាមហាសាលជាកំណប់នៅខាងក្រៅទៅទៀតដើម្បីផ្ដល់ជូនទៅកាន់លោកអ្នកថាតើកំណប់ទាំងនោះមានអ្វីខ្លះទៅសូមលោកដុសស្រីនៅរៀងកញ្ញាប្រៀបមិត្តអ្នកស្ដាប់តាមដានជាមួយនឹងក្រុមការងាររបស់យើងដូចតទៅ មានគីសស្វែងរកតបសម្បត្តិចំពោះមនុស្សយើងពិចារណាគឺមានវិធីច្រើនណាស់ដើម្បីប្រមូលផលពីដើមមាសនិងដើមប្រាក់ហាក់ដូចជាអាចកំបាំងដែលគេលាក់ទុកសម្រាប់តែឲ្យមនុស្សមួយក្រុមទៅតែប៉ុណ្ណោះកំហុសឆ្គងដែលយើងតែងតែអនុវត្តដោយដូចគ្នាមួយនេះគឺមកពីយើងខិតខំប្រឹងប្រែងស្វែងរកតែពីពិភពខាងក្រៅតែប៉ុណ្ណោះទន្ទឹមនិងអ្វីដែលយើងត្រូវស្វែងរកគឺស្ថិតនៅក្នុងខ្លួនយើងនេះឯងមាសប្រាក់ក៏ដូចគ្នាដែរមាសប្រាក់ ការចេញមកពីខាងក្នុងខ្លួនរបស់មនុស្សយើងដូចគ្នាទៅនឹងសក្តិសក្ដីសុខដែលមាននៅក្នុងចិត្តអ ੰਜ ឹងដែរមាសប្រាគឺជារងវត្តនៅឥរិយាបទនៅក្នុងផ្លូវចិត្តមយ៉ាងដែលកាត់ឡើងជាគណិតសិទ្ធិឬក៏ជាគណិតមហាសិទ្ធិឬក៏ថាជាគណិតរបស់អ្នកសម្រាប់ជោគជ័យជាដើមមាសប្រាគឺជារូបភាពដែលបង្ហាញចេញមកខាងក្រៅក៏ប៉ុន្តែចិត្តកម្រិតឯណោះទេដែលជាអ្នកនាំផ្លូវទៅកាន់កោដៅនេះ យើងគ្រប់រូបចិត្តតែធ្លាប់បានឃើញជាឧទាហរណ៍ខ្លះៗមកហើយអំពីអ្នកដែលគ្មានគំនិតបើទោះបីជាបុគ្គលទាំងអស់នោះទទួលបានមាសប្រាក់ពីណាពីណីមកយ៉ាងច្រើនយ៉ាងណាក្តីក៏ដោយចោលបើគំនិតមិនបានទេមានពេជ្រកៅកងពីទូសុរកម្មទាំងនោះក៏នឹងវិនិច្ឆ័យអន្តរធានទៅវិនិច្ឆ័យជាមិនខាននោះឡើយក៏ប៉ុន្តែគួរឲ្យសោកស្ដាយដែលមនុស្សភាគច្រើនមិនព្រមស្វែងយល់អំពីរឿងនេះ គោការដែលយើងលើកនឹងយកមកពិចារណាបន្តបន្តនេះយើងនឹងនាំអ្នកឲ្យជ្រាបអំពីការពិតនៃសកលចិត្តដែលថាចិត្តរបស់យើងនឹងធ្វើឲ្យវ័យគ្រប់យ៉ាងភាពជាអ្នកមានពិតប្រកបអាស្រ័យទៅលើផ្លូវចិត្តគឺសភាពចិត្តដែលស្ថិតនៅក្នុងជីវិតរបស់មហាសិទ្ធិទាំងមួយក៏ plu នោះត្រូវមានចិត្តជាអ្នកមានទៅខ្លាយទៅជាអ្នកមានត្បិតឲ្យថាភាពមានបានគឺជាសភាវៈចិត្តមួយការស្វែងយល់អំពីអនុសੰបញ្ញាញៈ ដែលភាសាអង់គ្លេសគេហៅថា subconsulsers គឺជារឿងដ៏សំខាន់វាគឺជាផ្នែកកម្រិតមួយយ៉ាងដែលនាំយើងជឿជាក់ថាបែបនេះនឹងបែកនូនទាំងដែលយើងពុំចាំបាច់នឹងពិចារណាអ្វីនោះឡើយការក្រានតែនយាយថាត្រូវមានជំនឿទៅលើភាពជោគជ័យហើយត្រូវមានបំណងប្រាថ្នាពិតប្រាកដនោះគឺជារឿងងាយក៏ប៉ុន្តែថាបើសួរថាតើវានឹងកើតឡើងដោយស្ way ប្រវត្តិនៅក្នុងសង្គមសសងដែរឬទេនោះ គឺជារឿងដែលនៅតែមានធៀបស្របពេជ្រស្របពលព្រិលព្រិលដល់ឡើយមនុស្សភាកចរានពិបាកនឹងធ្វើបែបនេះបានព្រោះតែបាត់ពិសោតនិងមជ្ឈដ្ឋានជុំវិញដល់អាក្រក់របស់ពួកគេនៅពេលកន្លងមកក្រឡាតែពេលនេះពួកគេហាក់ដូចជាមិនអាចបង្កើនៅអវយវ័យដែរសេដ្រិចនិចរសកំពុងន័យការតាំងចិត្ត មនុស្សដែលពុំមានការតាំងចិត្តស្ពត់ស្រពូនគ្មានសន្ទុទឹកចិត្តនិងទឹកខ្លើមនឹងមិនអាចធ្វើអ្វីជាដុំគំភួននឹងកើតជាអ្វីដែលក្បុងពោះបាននោះទេចំណែកលោកអ្នកដែលរោគឃើញនៅគន្លឹះនិងថាមពលនៃអនុសੰបាញ់ជីញៈបើទោះបីជានរណាណ one ក៏ដោយសត្វតែអាចយកឆ្នះទៅលើអ្វីគ្រប់យ៉ាងបានហេតុនេះយើងពិនិត្យជាបន្តបន្ទាប់ទៀតថាតាអនុសੰបាញ់ជីញៈគឺជាអ្វី ប្រភពនៃកម្មមានត្រាប់សម្បត្តិលុយកាក់សក្តិសិទ្ធិសុខនិងប្រភពសម្រាប់អីយើងជីកយកមាននៅឯណាលោកអ្នកនឹងបានដឹងវិធីប្រម៉ែប្រមោទផលឲ្យទៅតាមចិត្តបង់ប្រឋមយ៉ាងសក្តិសិទ្ធិពេញយល់បន្ថែមអំពីអនុសੰបញ្ញាញអនុសੰបញ្ញាញគឺជាសភាវៈចិត្តមួយយ៉ាងដែលមិនពេញលិញជាសតិឬអាចជាញៀនមួយយ៉ាងដែលសតិមិនអាចគ្រប់គ្រងបានក៏ប៉ុន្តែវាមានអតិពលមកនៅសកម្មភាពរបស់យើងជាឧទាហរណ៍ ការបងើងត្រូវបណ្ដោះឲ្យคล้ายទៅជាមនុស្សឆ្លៃថ្ណូនិងមានភាពអស្ចារ្យកើតមានឡើងនៅក្នុងជីវិតរហូតដល់អ្នកដតីពេខ្លាគិតថាអ្នកគឺជាមនុស្សឆ្លៃផ្លែកមនុស្សដែលមានចរិតលក្ខណៈខុសពីអ្នកដតីហើយធ្វើការភ្លាវៗពីអ្នកដតីតែធាតុពិតដោយសារតែបណ្ដោះមនុស្សជាទីគឺមានចំនួនតិចខ្លាំងណាស់ ដូច្នេះហើយទើបធ្វើឲ្យជីវិតនៃភាពជោគជ័យរបស់មនុស្សបុគ្គលនោះហាក់បីដូចជាផ្លែកខុសពីបុគ្គលទាំងនៅចំវិញសកលលោកឬក៏នៅចំវិញខ្លួនបរិបត្តិនេះតម្រូវឲ្យពួកគេមានការតាំងចិត្តនិងអំណត់អត់ធន់ឲ្យបានខ្លាំងបន្តិចទើបអាចយកឈ្នះបានបើមិនដូច្នេះទេมันអាចយកឈ្នះមជ្ឈដ្ឋានចំវិញខ្លួនបាននោះឡើយហេតុផលនេះហើយដែលធ្វើឲ្យពួកគេបោះបង់លើក្តីសបិនរបស់ខ្លួនឯងចោលដោយសារតែគិតថាមនុស្សនៅចំវិញខ្លួនគេមិនបានធ្វើដោយជាខ្លួន ហើយខ្លួនក comp តែធ្វើឲ្យបីច្រាស់ពីអ្នកដតៃហើយមិនចោះសម្រងពីគេវាហាក់បែបដូចជិទុគដែលក comp តែអណ្ដាតបិច្រាស់ទឹកដូច្នោះដែរវាប្រកាសជិមានអបសារឬក៏តាំងតៃក្នុងការរុណនៅនៃឆាកជីវិតរបស់ពួកគេអ្នកខ្លះទៀតមានការតាំងចិត្តនឹងក្តីសបិនរបស់ពួកគេតាំងតតែពីតយក្រូចឆ្មាការគិតបែបនេះ វិកលក៏នឹងដិតដាមជាប់ទៅក្នុង thought នៃសង្កត់មួយនៃខួរក្បាលរបស់ពួកគេក្រៅមកបើទោះបីជាយើងយល់ថាអារម្មណ៍មិនមែនខ្លាច់លងសតិក៏បញ្ជាថាមិនត្រូវខ្លាច់ខ្មោចអ្នកដឹងទេតាមពិតវិកលមិនមានខ្លាច់អីនោះទេក៏ប៉ុន្តែវិកលចេញពីអារម្មណ៍របស់យើងនឹងឯងរឿងសង្កត់នោះគឺនៅមិនព្រមស្ដាប់ការបញ្ជារបស់សតិនោះទេតែបែបជាមិនអត់ទពលទៅលើយើងឲ្យភ័យញាប់ញ័រទៅវិញកំណប់មាននៅក្នុងខ្លួន អ្វីទាំងអតតកតុងទៅនឹងស្ថានភាពផ្លូវចិតមនុស្សយើងគឺជាអ្នកបង្កលក្តីសោកនិងក្តីទុកមកឲ្យខ្លួនឯងអ្នកដែលបានសិក្សាអំពីបែបបទផ្លូវចិត្តរួចមកហើយនឹងមានអ្វីដែលគួរជាប្រអល់ឆ្ងល់តទៅទៀតអ្វីនោះដែរសេចក្តីភាពទីពុំមែនជារឿងថ្មីថ្មោងសម្រាប់អ្នកនោះទេអ្នកខ្លះអាចនឹងឆ្ងល់ថាគណៈពេទ្យដែលអ្នកខ្លះទៀតអាចនឹងជឿសុបដោយគ្មានមន្ទិលសង្ស័យ យ៉ាងណាក៏ដោយក៏យើងគិតថាយើងជឿសម្រាប់អ្នកមួយចំនួនតែប៉ុណ្ណោះដែលយករឿងរ៉ាវទាំងអស់នេះតែធ្វើជាបិសោតនៅក្នុងជីវិតនិងការត្រៃរិកិតពិចារណាហើយការពញ្ញល់អំពីបញ្ហានេះយ៉ាងស៊ីជ្រៅឬក៏តាមដានហើយនឹងពិនិត្យមើលអំពីទំហំនៃលទ្ធផលដែលកើតឡើងទាំងអបានម៉ានីជីវិតរបស់មហាសេដ្ឋីដែលយើងលើកជោគមកសិក្សាបានបង្ហាញថាពួកកត់ម្នាក់ម្នាក់ បានប្រយោជន៍នៃការប្រាស់អនុសម្បញ្ញាញសັບខនសៀលយ៉ាងពេញទំហឹងយ៉ាងខ្លាំងមែនតេនៅក្នុងការកសាងខ្លួនឲ្យខ្ល ਾਇ តជាបុគ្គលដែលមានត្រឹមសម្បត្តិនិងស្ដុកស្ស្អាមពផុតក្នុងជីវិតរបស់គាត់ហើយជាពិសេសគឺភាពជោគជ័យនៅក្នុងចម្ពូរទ្វីបនេះតែម្ដងកុនលឿដែលនាំអ្នកដើរទៅរកភាពជោគជ័យគឺវាស្ថិតលើការប្រាស់អនុសម្បញ្ញាញឲ្យត្រឹមត្រូវនេះឯងអ្វីទាំងអស់នេះក៏ព្រោះតែវិធីសាស្ត្រនៅក្នុងការរកប្រា និងមជ្ឈដ្ឋានខាងក្រៅដែលជាអត្ថពលចំពោះយើងគឺមានសភាពខុសគ្នាដែលយ៉ាងក្រៃលែងព្រមទាំងមានលក្ខណៈពិសេសប្លែករៀងរៀងខ្លួនតើបន្តអាចមានរូបមន្តជោគជ័យណាមួយដែលងប់ក្រឡៅបាននោះដែរហើយក៏គ្មានរូបមន្តដែលមានប្រសិទ្ធភាពឲ្យដូចជាជប់និមិត្តកាតឡាងហាក់ដូចជាវិស្វកម្មទេបបុតមកបេឋានសូនោះដែរអ្វីដែលកើតមានបានរួចមកហើយនឹងភាពជោគជ័យនានាដែលបង្ខំឲ្យឃើញតែពេលគន្លងមក គឺមានទស្សនវិជ្ជានៅខាងក្នុងចិត្តនេះឯងមានសិភៅជាច្រើនដែលបានសរសេរអំពីកុនលឺនៅក្នុងការធ្វើចំនួនអចលនៈទ្របភាហ៊ុនសេវកម្មនិងមុខរបរផ្សេងទាំង lain ដតីទៀតដែលអាចចាត់ទុកថាជាឧបករណ៍ដ៏មានដំណ ্লাই តែមែនតើទៅគណិតជ្បល់តែមួយកំ pl ូនេះក៏នៅតែជាគណិតទូទៅជាដ odal ជាដ odal នឹងមិនដែលមានសិភៅណាដែលប្រាប់មកថា តើកួរយកកាងីដែលគេស្នើនោះដែរឬទេតេញរបស់នេះនឹងចំណេញឬកបតុនជាមួយគេនេះចំណេញឬកខាតបែបនេះគឺគ្មាននរឡើយព្រោះករណីនេះមួយនេះមួយខុសផ្លាយពីគ្នាដែលមានលក្ខណៈផ្ទាល់ដោយប្រពုហរបស់វាយ៉ាងណាក៏ដោយចော့អ្នកក៏បានសិក្សាពីមុនច្រើនក៏ដោយក៏នៅតែមានអ្វីផ្លាយផ្លាយកាត់ឡើងដែលអ្នកនឹកស្មានមិនដល់ព្រះសមាសម្ពុតបានសំដែងថាចំណេះដឹងដល់យើងចេះសពថ្ងៃ គឺវាមិនស្មើនឹងទឹកសមបត្តិមួយដំណក់នៅក្នុងកណ្ដាលមហាសកលដ៏ធំធេងមួយវិញក៏ត្រៃនោះផងដូច្នេះយើងមិនត្រូវប្រមាថត្រូវតែខិតខំស្វែងយល់ចេះដឹងឲ្យរៀងរាល់ថ្ងៃយើងមិនអាយសំដៅនៃកម្រិតច្បាប់ទាំងនោះថាមិនសំខាន់ទុយទៅវិញវាពិតជាមិនសុលនោះដែរកាលបើយើងហក់ទៅធ្វើឲ្យវ័យភ្លាមភ្លាមទាំងកម្ราวចូលតែយើងចាំបញ្ជាក់ថាការវិភាគរបស់អ្នកបានត្រឹមត្រូវតែនៅក្នុងកម្រិតមួយតែប៉ុណ្ណោះ អ្នកមិនអាចពិភាក្សាត្រូវអស់100%នោះដែរបើដូច្នេះមែនតើនៅលើโลกយើងនេះពិតជាគ្មានមនុស្សក្រីក្រទៀតនោះឡើយនេះគឺជាសភាវៈទី6ឬក៏ជីញ្ញាទី6ដែលយើងអាចនិយាយបានថាជ unctal វាគឺជាទេវតាដែលចូលមកសន្តិដ្ឋនៅក្នុងចិត្តរបស់អ្នកទេវតាបានប្រាប់អ្នកឬក៏ប្រព្រឹត្តចិត្តរបស់អ្នកលើឃើញដល់រឿងនេះបានចូលមកបំពេញទូនីតិរបស់ខ្លួនប៉ូល គឺវាជាលទ្ធផលនៃការបង្កើតកម្មវិធីផ្លូវចិត្តបែបវិជំនាញនិងការប្រើប្រាស់គំនិតទស្សនៈល្អដែលនាំយើងឲ្យទទួលបានភាពជោគជ័យអនុសੰបញ្ញាគឺជាអ្វីទៅតាមរយៈការអានសិភៅ YouTube Channel ក្រុមកាងេវ៉ាបានឲ្យលោកអ្នកដឹងត្រੂត្រួតថាគឺអនុសੰបញ្ញា Subconscious ត្រូវបានគេទទួលស្គាល់នៅក្នុងวงวงអ្នកវិជ្ជាស្ថារ្យដូចទៅហើយដែរបើទោះបីជាការផ្ដល់និយមន័យទៅលើពាក្យនេះ នៅមិនទាន់ឯកភាពគ្នាឲ្យដាច់ស្រេចនេះយ៉ាងណាក៏ដោយចោលបើតាមទ្រឹស្តីចិត្តវិទ្យារបស់ Sigmund Freud ក៏បានបែងចែកលក្ខណៈផ្លូវចិត្តរបស់មនុស្សជា3ប្រភេទ Conscious, Subconscious និង Unconscious ក៏ព្រោះតែនិយាយផងដែរថាពេលនេះมันចាំបាច់ខាតពេលគិតតែលើរឿងអ្វីច្រាស់នោះទេក្រាន់តែស្រុកខ្លិចៗអំពីសម្បញ្ញញ្ញៈឬក៏ញៀននិងអនុសម្បញ្ញញ្ញៈតែប៉ុណ្ណោះឧបមាឧបមាថា មានរូបភាពលក្ខណៈចិត្តទាំងពីរក្នុងរូបភាពនៃដំតកផ្ទៃតកដែលអន្តើតឲ្យយើងឃើញនៅលើផ្ទៃទឹកគឺជាញាញចំណ័យឲ្យផ្ទៃតកដែលលេចបាត់ទៅក្នុងទឹកទៅនោះគឺជាអនុសੰបញ្ញញាក់យើងអាចមើលឃើញតកនៅលើផ្ទៃទឹករីអៃម៉ាស់នៅក្រោមទឹកគឺវាមានអតិពលធ្វើឲ្យតំបន់ទាំងមូលក្តៅឬក៏ត្រជាតែយើងមិនអាចមើលវាឃើញដូចទេប្រៀបដូចជាអនុសੰបញ្ញញាក់ ដោយបញ្ជាក់ឲ្យឃើញធ្វើភូចធ្វើភ្លៀងតើយើងមិនអាចមើលឃើញនឹងដឹងថាវានៅទីណានោះដែរមិនតែទៅអនុសម្មបញ្ញាមានអត្ថពលលើជីវិតរបស់យើងលើសពីការគិតរបស់យើងឆ្ងាយណាស់វាគឺជាមូលដ្ឋានគ្រឹះ basic ហើយក៏ជាចរិតលក្ខណៈនិងជានិស្ស័យជាអ្នកកំណត់មានបបត្តិធានលក្ខណៈជាលក្ខណៈបុគ្គលលក្ខណៈរបស់យើងមួយផ្នែកដែរបើទោះបីជាយើងមានបរិវិនិច្ឆ័យយ៉ាងដូចម្តេចអនុសម្មបញ្ញា គឺជាអ្នកទទួលខុសត្រូវទៅលើភាពមានបាននិងភាពក្រីក្ររបស់យើងនិងមិនមែនដោយសារតែ mechanism ខាងក្រៅអ្វីនោះទេ។អនុសម្បញ្ញាញៈប្រៀបបានទៅនឹង computer ដូចនេះដែរវាធ្វើការទៅតាម program និង application ផ្សេងៗដែលយើងបានបញ្ចូលវាដោយมันមានភាពឆ្អត់ល្វីងនោះដែរមនុស្សធម៌គ្រប់រូបសុទ្ធតែមានសតិនៅក្នុងផ្លូវចិត្តរួចទៅហើយបើទោះបីជាពួកគេដឹងឬក៏មិនដឹងយ៉ាងណាក៏ដោយ ភិក្ខុចរាននៃកម្មវិធីទាំងនោះចរានតែជាកម្មវិធីអវិជ្ជាមានដោយសារតាអនុសੰបញ្ញាញាវិមានអំណាចខ្លាំងខ្លាមកលើយើងបែបនេះទៅអ្នកទទួលកម្មវិធីអវិជ្ជាមកចរានពេកនោះអ្នកក៏នឹងទទួលបានវាសនាអក្រក់អក្រក់និងមិនអាចទទួលបានជោគជ័យឬមិនអាចឆ្លុះឆ្លេររបូតទៅទីណាស់នឹងគេបាននោះដែរតាអនុសੰបញ្ញាញាត្រូវត្របាញ់បញ្ចូលគ្នានៅក្នុងកម្មវិធីផ្លូវចិត្តយ៉ាងដូចម្ដេចទៅ កាលណាយើងពំទាន់បានស្វែងយល់អំពីក្រឹតក្រមនៃចិត្តនោះទេយើងក៏ពំអាយយល់ដឹងអំពីការបញ្ចុះប្រូក្រាមផ្លូវចិត្តមកឲ្យខ្លួនឯងបានដែរតាមវិធីផ្លូវចិត្តបានចាប់ផ្ដើមក៏ការតាំងពីយើងនៅតូចក routes ខ្មាពោលគឺតាំងពីញៀនប្រាសាទមិនទាន់រៀបចំរានមកម្លេះយើងទទួលយកនូវគណិតយ្បល់ផ្សេងៗ២មួយចិត្តឋានខាងក្រៅតាមបែបជាទូទៅជាធម្មតាធម្មតាតាមតែអ្វីដែលយើងធ្លាប់មានដោយប្រភពទៅនៃតែមួយកំ pl ូសនោះ វីគឺជាកម្មវិធីផ្លូវចិត្តរបស់អពុកម្ដាយគ្រូនិងមនុស្សនៅក្នុងសង្គមដែលយើងធ្លាប់បានប្រស្រ័យទាក់ទងជាមួយ។វាត្រូវបានបញ្ជូននៅក្នុងគូក្បាលដ៏ជាញញនិងដទុនជ្រាយនិងងាកស្រួលនៅក្នុងការឆ្លាក់ឆ្នៃចង់សូនឲ្យទៅជាអ្វីក៏បានប្រៀបដូចជាក្រមួនដូច្នោះដែរ។ពាក្យសម្ដីមួយម៉ាត់មួយម៉ាត់ធ្វើឲ្យមនុស្សជាច្រើនត្រូវរងទុក្ខអស់មួយជីវិត។យ៉ាងហោចណាស់ក៏ធ្វើឲ្យគេស្រពពព្រោននៅក្នុងរយៈពេលដ៏យូរ។ អ្នកនិញ័យអាចនឹងគ្មានចេតនាអាក្រក់ឬក៏ចង់ទុកទុកអ្វីនោះដែរដោយពួកគេសន្មត់ថានិញ័យចេញទៅកូនកូននឹងផ្លិចទៅវិញដោយងាយដូចជាៀបថាឯងគ្មានផ្លូវខ្លាយទៅជាអ្នកមានអ្នកគេនោះទេមកដូចជាឯនេះណាគ្មានកើតជាការស្អីនោះទេឯនេះធំឡើងដូចជាអើឯងចឹងគ្មានកំណត់ទេអាចអត់កំណត់សំដីទាំងមួយគំលូនេះ បានកាត់ត្រាចោលទៅក្នុងអនុសੰបញ្ញញ្ញៈរបស់គមីៗคลายទៅជាផ្នែកមួយនៃកម្មវិធីផ្លូវចិត្តរបស់ពួកគេយាងដឹងថាអនុសੰបញ្ញញ្ញៈមានអំណាចឥតព្រំដែនវានឹងខិតខំប្រឹងប្រែងធ្វើទៅតាមកម្មវិធីបញ្ជូនមកធ្វើឲ្យគមីៗនោះអັບអន់ទទួលបរាជ័យជាបន្តបន្ទាប់ដោយការដែលគោអាមធម្មបំផុតមួយយ៉ាងនោះគឺអ្នកខ្លា ប្រហែលជាគ្មានបានដឹងទុនទៅសោះថាខ្លួនគឺជីវិតធียมគឺជាជនរងគ្រោះនៃកាមាវីធីផ្លូវចិត t បែបអបិជ្ជមានាមួយនេះដែរពាក្យສົង દય តែប៉ុន្មានមាតអាចកែប្រែជីវិតរបស់អ្នកបានលោកអ្នកនឹងឆ្ងល់អំពីអត្តពលនៃពាក្យສົង દય ឬក៏ប្រយោគដែលមើលទៅហាក់ដូចជាគ្មានក្លឹមសារអ្វីទាំងអោះតែប ਾਇ ជាមានអនុភាពយ៉ាងខ្លាំងក្លាมหិមិអាចចះទៅវិញការពពាក្យថាស្រឡាញ់ បានប្រាប់អំពីដំណឹងអាក្រក់ការសំដែងចេញនៅសក្តិឧបអសត់ទៅគឺជាសត្វដែលមានផលប៉ះពាល់ចំពោះស្ថានភាពផ្លូវចិត្តរបស់ជើងទាំងអស់គ្នានឹងប្រកាសឲ្យគួរឲ្យចម្លែកនោះគឺថាមែនតើទៅពាក្យសំដែងតែមួយកំ pl ូនេះក្រាន់តែជាមតិយោបល់អាចមិនមែនជាការពិតអ្វីនោះដែរសម្ប័យតើខ្លួនយើងផ្ទាល់ក៏ដឹងដែរថាក៏ប៉ុន្តែយើងមិនអាចរីរៀងឲ្យចូលជ្រៀបទៅក្នុងចិត្តរបស់នោះដែរ ជាឧទាហរណ៍ដូចជាចវាយសរសើរថាអ្នកធ្វើការបានល្អខ្លាំងណាស់បើទោះបីជាគាត់មិនសូវពេញចិត្តប៉ុន្មានក៏ដោយតែគាត់ដឹងថាអ្នកកំពុងតែមានវិបត្តនៅក្នុងគ្រួសារទើបគាត់និយាយលើកទឹកចិត្តនិងទឹកថ្លើមមិនគូសស្ដេចបន្ទោដល់អ្នកនោះដែរអ្នកនិពន្ធសិភៅស្វែងរកអ្នកខ្លាំងបានរៀបរាប់អំពីបាត់ពិសោតអំពីកុលការនៃការប្រាថ្នាអន្តបុលនិព្វេយសម្ដីដែលទោះបីជាពិសម្ដីទាំងនោះពុំមែនជាការពិតក៏ដោយថាគ្មានអ្វី តទួលជុកជ័យស្មើនឹងជុកជ័យនោះទេនេះគឺជាប្រយោគតាំងពីប្រពៃណីណដែលកលការកម្ពុជាសាស្រ្តត្រូវស្គាល់រੂមងហើយតាមរយៈការសិក្សាស្រាវជ្រាវស្ដែងអំពីគំនិតបណ្ដាចិត្តបានរកឃើញថាកត្តាសំខាន់នៃការធ្វើឲ្យមានបញ្តូរចិត្តគឺការរកឃើញរូបភាពខ្លួនឯងកំពុងតែប្រព្រឹត្តដល់ល្អបើទោះបីជាការពិតមិនទាន់ការពិតក៏ដោយមិនមែនជាក្រក្រំសំខាន់អ្វីនោះទេនៅខណៈពេលដែលពិសិសម្ដងម្ដងអ្នកដែលទៅទូកបានការពិសោធន៍ ត្រូវឆ្ល ্লাই ជាមួយនឹងសំណួរចំនួន10សំណួរក្រុមគ្នាទទួលបានសំណួរដូចៗគ្នានៅពេលដែលឆ្ល ্লাই រួចហើយអ្នកដែលដោះបកពិសោធន៍ទាំងនោះត្រូវបានគេផ្ដល់លទ្ធផលកក់ទៅវិញក្រុមទី1គេប្រាប់ថាឆ្ល ্লাই បានល្អត្រូវបាន7សំណួរចំណែកក្រុមទី2ត្រូវបានគេប្រាប់ថាក្រង់លំហដល់ទៅ7សំណួរបន្ទាប់មក ពួកគេឆ្លើយនិងសំណួរ10សំណួរថែមទៀតលទ្ធផលបានបង្ហាញឲ្យឃើញថានៅក្នុងជំទីទី2នេះក្រុមទី1គឺធ្វើល្អបានប្រសើរជាងមុនរីឯពួកក្រុមទី2អន់ជាងមុននេះជាការបង្ហាញឲ្យឃើញថាភាពជោគជ័យពីមុននាំឲ្យការគិតខំប្រឹងប្រែងកម្លាំងចិត្តមុតនិងក្តីប្រាថ្នានឹងធ្វើឲ្យប្រសើរឡើងហើយនឹងស្ដែងចេញមកកាន់តែច្បាស់លាស់ផេសបេនីសអ្នកនិពន្ធដើមហេតុដ៏រោគមិនឃើញហេតុអវ័យក៏អ្នកដឹកនាំមិនអាចធ្វើបានបានបង្ហាញនឹងមតិស្រောက်គ្នាថា តាមការស្រាវជ្រាវបានរកឃើញថាគ្រូដែលមានក្តីរំពឹងចំពោះសិស្សខ្លាំងអាចនឹងធ្វើឲ្យកម្រិតគុណភាពបញ្ញារបស់ក្មេងកើនឡើង25ពិន្ទុលទ្ធផលនៃការពិសោធន៍បានបង្ហាញឲ្យយើងគិតទៅដល់អនុសម្មបញ្ញាញៈរបស់ក្រមអ្នកសាឩពិសោធន៍ដែលបានទទួលលទ្ធផលមិនត្រឹមត្រឹមនេះធ្វើឲ្យក្រុមមួយឆ្លើយបានល្អប្រសើរជាងមុនខណៈដែលក្រុមមួយទៀតឆ្លើយកាន់តែអន់ជាងមុនទៅវិញក្រៅមកទៀតអ្នកនិពន្ធបានស្នើត្រឹមស្ដី ដែលទាញចេញពីកັບពិសោតនេះថាយើងភិក្ខារតែងតែអង្គថាក្រុមហ៊ុនដែលខ្លាំងគឺជាក្រុមហ៊ុនដែលមានបុគ្គិសោតនៅក្នុងការចេះទាញយកធម៌ពុទ្ធពលខ្លាំងខ្លាំងពីមនុស្សសាមញ្ញសាមញ្ញនៅក្នុងវិញខ្លួនដើម្បីមកបំពេញព្រះកិច្ចការងាររួមជាមួយគ្នាបង្កើតក្តីសម័យរួមគ្នាបង្កើតឆន្ទៈរួមគ្នានិងធ្វើដំណើរលើកផ្លូវរួមគ្នាប្រសិនបើអង្គភាពមួយនោះមានការគិតដូចគ្នា បុគ្គលិករួមគ្នាធ្វើការជាមួយអ្នកដឹកនាំនោះអង្គភិបនឹងចំពោះទៅមុខបានយ៉ាងឆាប់រហ័សបំផុតហើយអ្នកដែលទទួលបានផលនោះក៏ជាបុគ្គលហើយនឹងអ្នកដឹកនាំនៅក្នុងអង្គភិបនោះដែរនោះហើយគឺជាការដឹកនាំដ៏អស្ចារ្យនោះហើយគឺជាការជំរុញទឹកចិត្តដល់មហិមាដើម្បីកួសរោគកំណប់នៅខាងក្នុងខ្លួនរបស់អ្នកឲ្យคล้ายទៅជាបុគ្គលដែលមាននឹងคล้ายទៅជាបុគ្គលមហាសេដ្ឋីដែលមិននឹកស្មានដល់ដែលបុគ្គលភាកចរន្តទូទៅតែងតែមានចັບអារម្មណ៍នោះទេ បន្តតែធិដ្ឋិពិតជីវិត ໃນការរុណូវបែបនេះគឺមានអត្តន័យជ្រាលជ្រៅនិងធ្វើឲកាសរុណូវរបស់ពួកគេពោពេញទៅដោយក្តីមសាកុំថាល আইনের ទីគឺគ្រប់វិធានីតិទាំងអស់សុទ្ធតែជាអត្ថប្រយោជន៍នៃការកក់កកាយកំណប់ទីក្នុងខ្លួនរបស់ពួកគេដើម្បីឲ្យពួកគេคลายទៅជាមហាសេដ្ឋីមួយថ្ងៃទៅមួយថ្ងៃពួកគេមិនដាច់ដើរទៅឡើយការងាររបស់ពួកគេធ្វើសុទ្ធតែជាគោដៅដែលចពូនទៅរកសក្តិសិទ្ធិសុភ័ណរបស់ពួកគេរួមគ្នាជាមួយនិងអង្គភាពដែលពួកគេកំពុងតែធ្វើដូច្នេះអ្នកត្រូវចាំថា ប្រសិនបើអ្នករោគអង្គភិបដែលមានកុសដៅដោយអ្នកហើយអ្នកគួរតែសរសើរអំពីព្រេងសំណាងរបស់អ្នកទៅហើយខំប្រឹងធ្វើការនៅទីនោះដើម្បីបង្កើតជាភាពអស្ចារ្យមួយនិងកុះកកាយក្នុងចំណាប់ដែលមហាសាលនៅក្នុងខ្លួនរបស់អ្នកឲ្យចេញមកខាងក្រៅដើម្បីបង្កើនធមពុលបញ្ថាំទៀតហើយคลាយទៅជាបកគលអស្ចារ្យ បកលអាចារ្យភាកចរើនគឺកើតចេញពីមនុស្សសាមញ្ញនិងមនុស្សដែលឆ្លងកាត់ការលំបាកកំសត់ទរគត់គ្រប់បែបយ៉ាងតែពួកគេมันមានពីកថាចោះចាញ់នោះឡើយពួកគេច្រើនតែប្រាប់ខ្លួនឯងថាកុំថាឡើយរឿងប៉ុណ្ណឹងទោះរឿងចរើនជាងនេះមួយលានមួយសែនដងក៏ពួកគេមិនរៀបថយចិត្តដាច់ខាតកុំថាឡើយភ្នំប៉ុណ្ណឹងទោះភ្នំច្រើនជាងនឹងមួយលានដងក៏ពួកគេអាចទម្លុះភ្នំនេះបានដែរ ឆន្ទៈដំមុតស្រួយរបស់ពួកគេនេះហើយដែលធ្វើឲ្យពួកគេខ្លាចទៅជាមហាសទ្ធិលំដាប់ពិភពលោកលុយកាក់ដែលពួកគេរកបានគឺចាយមួយជីវិតមិនអស់រហូតដល់រាប់រយដំណតតកូនតចៅទៅក្រោយទៀតដែរនេះកើតចេញពីការតាំងចិត្តនិងការវិញឲ្យខ្លាចជាធ្លុងមួយនៅក្នុងចិត្តគំនិតរបស់ពួកគេអវ័យដែលប្រៅបានជាមួយនឹងក្រុមហ៊ុនក៏អាចយកមកប្រៅជាមួយបកគលឹកទូទៅបានដែរហេតុនេះហើយតើបគ្មានអវ័យចំណ lãi នោះទេដែលមានភាពអស្ចារ្យកើតឡើងហេតុនេះ យើងត្រូវចងចាំថាគ្មានអ្វីដែលចំណ្លៃនេះសម្រាប់អ្នកដែលមានចិត្តអច្ចារ្យនៅក្នុងខ្លួនក៏ប៉ុន្តែមានចំណ្លៃបំផុតសម្រាប់មនុស្សដែលមិនបានគិតដល់រឿងអច្ចារ្យទាំងនេះអ្នកត្រូវចងចាំថានៅពេលដែលអ្នកធ្វើរឿងមួយដែលអ្នកមើលឃើញអំពីក្តីសុបិនរបស់ខ្លួនឯងអាចនឹងក្លាយទៅជាការពិតបានអ្នកនៅជុំវិញខ្លួនក៏គិតថាអ្នកដូចជាមនុស្សឆ្កួតដូចជាមនុស្សលោភសតីអ៊ីចឹងដែរ ក៏ប៉ុន្តែនៅពេលដែលអ្នកបានបង្កើតនៅក្តីសបិននោះឲ្យคลายទៅជាការបើកពួកគេបានត្រឹមតែថាពិតជាអស្ចារ្យមែនតើពិនិត្យស្មានថាពួកគេអាចធ្វើបាននោះទេក្នុងរូបភាពទាំងអស់នេះពួកគេបានត្រឹមតែបង្កើតនៃការកោតសរសើរប៉ុន្តែអ្នកដឹងទេមុននឹងចាប់ដ ाम សរសើរពួកគេបានបង្អប់អ្នកនិងបង្អាក់អ្នករួចទៅហើយប្រសិនបើអ្នកជាបកគលមួយរូបដែលធ្វើឲ្យជីវិតរបស់អ្នក ត្រូវបានគេបកអាកបាននោះអ្នកនឹងខ្លាចទៅជាបកគលម្នាក់ដែលបរាជ័យដូចជាគេដូច្នោះដែរដូច្នេះអ្នកត្រូវចងចាំក្នុងចិត្តថាការដែលអ្នកដតៃលើកឡើងវាមិនមែនជាដែនកំណត់នឹងវាសនារបស់អ្នកនោះទេសូមកុំឲ្យជីវិតរបស់អ្នកស្ថិតនៅលើបបោមាត់របស់អ្នកដតៃឲ្យសោះបើមិនដូច្នោះទេអ្នកនឹងបាត់បង់អង្គការសម្រាប់បង្កើតនូវភាពជោគជ័យជាក់ជាមិនខាននោះទេ មនុស្សដែលអាចធ្វើការហើយបានលទ្ធផលពិសេសបំផុតនោះកੁੰលឹះរបស់ពួកគេទាំងអស់នោះគឺការប្រាសអនុសੰបញ្ញាញឲ្យនាំផ្លូវនីឯងបុគ្គលម្នាក់ម្នាក់ជាច្រើនត្រូវបានឪពុកម្ដាយបងប្អូនយេតេកាទាំង7សੰដានបញ្ចូលកាមវិទិដិដ៏ស្មោកគ្រោកនិងគ្រុករាកដ៏គ្រោះថ្នាក់គឺការប្រើពី Negative គឺអវិជ្ជាមដែលมันបានកឹកក្លឹងខ្ល្លែងអំពីផលបប៉ពាល់នៃពីសម្ដីនោះដែរបយ៉ាងវិញទៀត ឬសាងឲ្យខ្លួនឯងកើតចេញជាគំនិតមួយដែលមិនគួរកើតឬក៏សាងចេញពីក្នុងចិត្តរបស់ខ្លួនឯងតែម្ដងដោយពោលឡើងថា I am tired ខ្ញុំនឿយហត់ខ្លាំងណាស់ហេតុអីក៏ខ្ញុំមិនបានទៅទល់ជោគជ័យតន្តទៅសោះខ្ញុំមិនអាចរកការងារល្អធ្វើបាននោះទេខ្ញុំគ្មានផ្លូវនឹងឡើងប្រាក់ខែនោះទេខ្ញុំមិនអាចខ្លាយទៅជាអ្នកមានបាននោះទេខ្ញុំគ្មានសមត្ថភាពនោះទេគំនិតអវិជ្ជាមានទាំងមួយកំ pl ុះនេះ នឹងសំឡឹងមើលនៅក្នុងផ្លូវអក្រក់ទាំងនោះហើយវាគឺជាទូអង្គដែលមានឥទ្ធិពលឬក៏ក្លាយទៅជាគិតតកដែលចាក់សម្ឡាប់អ្នកដោយមិនដឹងខ្លួនអ្នកដឹងទេនៅពេលដែលអ្នកទាំងអស់គ្នារាប់អានអ្នកណាម្នាក់ពេលដែលគេក្ដីធ្វើអក្រក់មកលើអ្នកអ្នកស្អប់គេខ្លាំងណាស់តែអ្នកដឹងទេធៀបពិតអ្នកដែលបរាជ័យទាំងនោះមិនមែនកើតចេញពីបកគលនៅជុំវិញខ្លួនធ្វើឲ្យខ្លួនឯងបរាជ័យនោះទេគឺកើតចេញពីខ្លួនឯងជាអ្នកធ្វើឲ្យខ្លួនឯងបរាជ័យដោយខ្លួនឯង តើអ្នកស្អប់ខ្លួនឯងទេអ្នកដែលខឹងខ្លួនឯងទេមនុស្សជាច្រើនគឺដូច្នោះហើយ តែងតែអភ័យឲ្យខ្លួនឯងជានិច្ចហើយតែងតែទម្លាក់កំហុសទៅលើអ្នកដទៃនៅជុំវិញខ្លួនការអភ័យឲ្យខ្លួនឯងមានន័យថាការលើកទោសឲ្យខ្លួនឯងទោះបីជាដឹងតែខ្លួនឯងខុសប៉ុន្តែរកលេសមកបបិតបាំងដើម្បីដោះសារທາງខ្លួនឯងត្រូវរឿងទាំងអស់នេះហើយដែលធ្វើឲ្យខ្លួនឯងកើតតែជាមោបាំងលែងដឹងអំពីកំហុសរបស់ខ្លួនឯងបង្កើតបានតែជាអារម្មណ៍ឆេវឆាវខឹងច្រឡោតតោតតោងនៅពេលដែលបកគុលតាមម្នាក់ស្រឡាញ់ខ្លួនហើយបានប្រាប់អំពីចំណុចខ្សោយរបស់ខ្លួន ខ្លួនក៏តាំងគិតថាគេកំពុងតែស្អប់ខ្លួនទៅវិញមនុស្សជាតិច្រើនតែងតែគិតបញ្ច្រាស់ទិសដូច្នេះហើយเติบលទ្ធផលបញ្ច្រាស់ទិសដោយអ្វីដែលពួកគេចង់បានពួកគេស្រ័យថាពួកគេចង់មានឡានជីចង់មានផ្ទះទំនើបនៅចង់មានលុយចាយពេញពេញដៃ trong min song phirenyom prau pra de ke ko pantae asakamapheap dae puok ke kompong tae tveu keu ve opposite teang song tae mdaong mean hai tha ve banchra tu chmuoy nang avay dae puok ke chong ban ka chong ban mon men ban duoy sakray prathana no te prason ba ne chong hai mon tveu pru sakakamapheap keu chea ka sdaai oy khoen tha ne chong ban avay oy pot prakot ba ne chong ban kran tae nai khnung jet vi mon aich ban no te pi pru latthaphol kae cheing pi sakakamapheap hai sakakamapheap robos neak វាបុកបន្ថែមនៅកម្មវិធីមួយចំនួនទៀតហើយប្រសិនបើបកគលនោះមានកំណត់អវិជ្ជមានគាត់មានកម្មវិធីអាក្រក់អាក្រក់កើតឡើងនៅក្នុងចត្តតាំងពីកំណើតឬកម្មចថាដែលពួកគេកំពុងរុណូវដូចជាបងប្អូនមាダイឪពុកក្រុមគ្រួសារទាំងមូលឬក៏ញាតជិតខាងឬក៏មិត្តភ័ក្តិឬក៏សងសាជាដើមដែលពួកគេមានកំណត់អវិជ្ជមានហើយបានសាងកំណត់អវិជ្ជមាននោះបណ្ដោះបន្តគបពីផា ទៅឲ្យអ្នកដុតជំវិញខ្លួនទៀតការកុព្ភភាសនេះមានន័យថាកុព្ភពីអ្វីដែលខ្លួនឯងកឹកទៅឲ្យអ្នកដតីនៅជំវិញខ្លួនដើម្បីទីអ្នកដតីនោះឲ្យតាមជាមួយខ្លួនបានប្រសិនបើអ្នកបានស្វែងយល់អំពីរឿងទាំងនេះទាំងស្រុងអ្នកនឹងបានកុព្ភភាសយកពីគេនោះទេហើយអ្នកក៏ជាយាមដៅចិញពីគេឲ្យឆ្ងាយពេលខ្លះអ្នកអាចខ្លាចតែជំនួួយឯកោអ្នកក៏សត់ណាស់មែនទេអ្នកអបសុខណាស់មែនទេនៅពេលដែលអ្នកនៅម្នាក់ឯងចូលអ្នកស្វែងរកដៃគូណា ឬក៏ក្រុមណាដែលមានចិត្តស្រដៀងឬក៏ប្រហាក់ប្រហែលឬក៏ដូចនឹងអ្នកតែម្ដងក៏កាន់តែប្រសើរនោះអ្នកនឹងលែងអបសុខទៀតហើយអ្នកនឹងមានក្តីសុកក្នុងចិត្តនៅពេលដែលអ្នកទៅជួបមនុស្សដែលកំពុងតែទៀញអ្នកទម្លាក់រំដៅមួយជ្រែកនៃភាពបរាជ័យអ្នកក៏មានអារម្មណ៍ថាអ្នកមិនចង់នៅក្បែរពួកគេឡើយហើយអ្នកក៏មានក្រមមួយទៀតអ្នកក៏រត់មកទីនេះដើម្បីបង្កើតដំណាក់តំនឹងដ៏ល្អបំបត្តិភាពអបសុខរបស់អ្នក បាទមនុស្សឆ្នេះទេអ្នកនឹងបោះបង់នៅក្តីសុបិនរបស់ខ្លួនឯងហើយទម្លាក់ខ្លួនទៅតាមបកគលដែលកំពុងតែរុញអ្នកទម្លាក់ជ្រោះនៃវិជ្ជារាជនៃភ ীপ បរាជ័យនោះហើយដូច្នេះចូលអ្នកស្វាយរកក្រុមឲ្យបានហើយប្រសិនបើអ្នកមានក្រុមហើយចូលអបអស់សតោហើយទទួលយកក្រុមនោះចុះនោះមានន័យថាជាភពសំឡងដ៏ល្អរបស់អ្នកហើយមានន័យថាអ្នកកំពុងតែកោះកកាយនៅកំណប់ទ្រពចេញពីក្តីសុបិនរបស់អ្នកបាន លោកអ្នកមុខជាចាំបាច់ឲ្យយើងប្រាប់ថាអ្នកគួរតែកំចាត់គុណិតអពមង្គលទាំងនោះឲ្យជ្រះសាលាចេញពីចិត្តសណ្ដានរបស់អ្នកយ៉ាងណាបើអ្នកចង់ស្រេចបានជោគជ័យក្នុងជីវិតចង់ខ្លាយទៅជាអ្នកមានមិនចេះហួសពេលនោះទេចង់ខ្លាយទៅជាអ្នកមានមិនចេះហួសពេលនោះទេចង់ខ្លាយទៅជាអ្នកមានមិនចេះហួសពេលនោះទេមិនហួសពេលនោះទេបើអ្នកចង់ខ្លាយទៅជាអ្នកមានអ្នកត្រូវចង់ចាំថាពេលណាក៏ដោយក៏ជាពេលរបស់អ្នកដែរ អ្នកត្រូវចងចាំថាទោះបីជាវ័យប៉ុណ្ណាក៏ដោយពេលវេលានៅតែជារបស់អ្នកអ្នកក៏បោះបង់ពេលវេលាដែលអ្នកកំពុងចង់ខ្លាយទៅជាអ្នកមានអុសសវាគឺជាពេលវេលាដែលគូអរិជរីខ្លាំងណាស់នៅពេលដែលប័ណ្ណពិស័តក៏ឡងមកបានបញ្ហាញប្រាប់ឲ្យលោកអ្នកឃើញថាគ្មានកម្មវិធីណាដែលมันអាចកែប្រែលឹងវិញបាននោះទេពោលគឺយើងអាចកែប្រែអិរិយាបថផ្លូវចិត្តរបស់ខ្លួនបានដោយគ نيه ទៅនឹងការកែប្រែកម្មវិធីកុំព្យូទ័រដោយដូចគ្នាដែរអិរិយាបថផ្លូវចិត្តទាំងនោះ បានលះបង្កប់ទៅនៅក្នុងអនុសੰបញ្ញិញរបស់យើងការពិសោធន៍ទាំងនោះបានបង្ហាញឲ្យឃើញថាអ្នកអាចសាក់លបងជាច្រើនអ្នកឬក៏ប្រៅពេលអស់ប្រមាណជាង30ថ្ងៃនៅក្នុងការរៀបចំកម្មវិធីថ្មីឡើងវិញឬក៏ជាទូទៅអាចលើសតិអារម្មណ៍របស់អ្នកតផ្លអ្នកត្រូវចំណាយពេលច្រើនខែឬក៏ច្រើនឆ្នាំវាទៅតាមការតាំងចិត្តរបស់បុគ្គលសូនតួ បកលសួនទួមានន័យថាអ្នកដែលសួនទួនិយមទំនោររបស់ខ្លួនទៅរកអ្វីមួយហើយប្រសិនបើអ្នកបែងងាកទៅរកទំនោរណាមួយជាក់លាក់នោះអ្នកនឹងមានការតាំងចិត្តក្នុងរយៈពេលដ៏ខ្លីតែនឹងទៅដល់កោដៅដល់ក្តីសបិនរបស់អ្នកជាក់ជាមិនខាននោះទេតែយើងនឹងកសាងនៅឥរិយាបថផ្លូវចិត្តសម្រាប់ស្រូបទាញនៅភៀបជោគជ័យនឹងកសាងនៅមជ្ឈដ្ឋានជំនាញដែលផ្ដល់អំណោយផលឲ្យយើងយ៉ាងដូចម្ដេច លោកអ្នកគួរតែអាចសៀបផើគិតជ្រៅផ្លូវឆ្នះនិងការគិតបន្តថែមទៀតដែលបោះពំឡើងដោយ Mainbook យើងអាចប្រាស្រ័យវិធីសាស្ត្រជាច្រើនដែលសិតតែមានមូលដ្ឋានសំខាន់ដោយផ្អែកទៅលើកំណត់របស់ខ្លួនឯងបើទោះបីជាមានឈ្មោះហៅផ្សេងផ្សេងគ្នាក៏ដោយដូចជាអ្នកវិជាសាហៅ Alpha ការរៀបចំកម្មវិធីផ្លូវចិត្តគឺការគិតនៅក្នុងផ្លូវល្អឬក៏ការឈ្នះនេះផ្លូវចិត្តជាដើមថ្ងៃមួយមានអតីតជនម្នាក់ ទៀមទីតេងថ្នាំដោយខ្លួនត្រូវការដោយពុំមានវិជ្ជបញ្ជីទោះជាខំពញុលបែបណាក៏គេនៅតែប្រឹងតែរកថ្នាំនោះដដែលអេមីលគិតក្នុងចិត្តហើយឃើញវិធីមួយយ៉ាងគេបានណែនាំអតិថិជននោះឲ្យទៀងថ្នាំមួយមុខទៀតដោយមានប្រសិទ្ធភាពប្រហាក់ប្រហែលគ្នាក៏ប៉ុន្តែមែនទៅគឺគ្រាន់តែជាស្គរក្របតែប៉ុណ្ណោះពីថ្ងៃក្រោយមកអតិថិជនជីអ្នកជំងឺនោះក៏បានត្រឡប់មកឪសតធានមនុស្សម្ដងទៀត ហើយក្រៅពីជាសាស្ត្រស្បាយព្រមទាំងសម្ដែងនៅសក្តិត្រីអស់អត្តឧបមាអំពីប្រសិទ្ធភាពនៃថ្នាំដែលអេមែលលោកឲ្យគាត់បើទោះបីវាត្រឹមតែជាស្ករក្របកដៅចោះនោះគឺជាអវ័យដែលហៅថាផលនៃការជឿនោះឯងលោកអ្នកឃើញទេគ្រាន់តែជឿហើយស្ករក្របឲ្យខ្លាយតែជាអសត់បានតែលោកអ្នកគិតថាការជឿបិទ្ធជិមន្តឥទ្ធិពលមិនដែរឬទេបើអ្នកជឿអវ័យហើយអ្នកត្រូវចង់ចាំថាវានឹងคล้ายទៅជាការបើក ដ so ូច <nước> នេ <Tonight> ះសុំកម្អភាពអត់ជឿឬក៏ភាពអវិជ្ជាមាននៅក្នុងចិត្តអ្នកអុចសដើម្បីឲ្យស្គាល់ក្របមីក្រខ្លាយទៅជាអសតបានអ្នកត្រូវតែមានចំណឺឲ្យច្បាស់លាស់គឺលក្ខណៈប្រហハប្រហែលគ្នាដែលនឹងអ வை នឹងកាត់ឡើងចំពោះអ្នកសាល្បងនៅក្នុងករណីស្វែងរកអ្នកខ្លាំងខុសគ្នាអំពីលទ្ធផលនៃពាកសម្ដីជំនឿចិត្តនិងអនុសម្មបញ្ញានេះឯងការកាត់មានមកលើផ្នែករាងកាយជាច្រើនផ្នែកបញ្ញាអ្នកជំនឿរូបនេះ បានជាសះស្បើយព្រោះតែជឿជាក់ចំពោះអ្នកលោកថ្នាំនិងជឿជាក់នៅក្នុងចិត្តថាខ្លួននឹងជាសះស្បើយអេមីលបានយល់ឃើញអំពីសារៈសំខាន់នៃការសះរបងបានយ៉ាងច្បាស់រហះប្រសិនបើពាក្យសម្ដីធ្វើឲ្យមនុស្សជាពីជំងឺបានតើវាអាចនឹងធ្វើអ្វីបានខ្លះនៅក្នុងអឌីយ៉ាប័តផ្លូវចិត្តរបស់យើងនៅក្នុងរយៈពេលជាង600ថ្ងៃក្រោយមកគាត់ក៏បានបងកើតរូបសំណាកដងងីស្រួល chainId មកហើយត្រូវបានយកទៅប្រាស្រះនៅពាសពេញចម្ពោះទ្វីប នឹងធ្វើឲ្យជីវិតមនុស្សរាប់រយរាប់ពាន់អ្នកមានស្ថានភាពល្អប្រសើរយ៉ាងល្អប្រសើរទៅវិញមូលហេតុដែរតម្រូវឲ្យអ្នកផ្ដល់កំណត់ឲ្យខ្លួនឯងយ៉ាងដូចនេះក៏ដោយសារតែពួកគេมันមានពេលនៅក្បែរអ្នកជំនឿឲ្យบางក្រុមគ្នាឬมันអាចតកតងគ្នាបានជាប់រហូតเติบត្រូវឲ្យអ្នកជំនឿប្រើរូបមន្តដើម្បីព្យាបាលខ្លួនឯងដល់ខ្លួនគេផ្ទាល់រូបមន្តនោះគឺការនិយាយปรับខ្លួនឯងថា ខ្ញុំនឹងបានប្រសាឡើងគ្រប់យ៉ាងជារៀងរាល់ថ្ងៃខ្ញុំនឹងបានប្រសាឡើងគ្រប់យ៉ាងជារៀងរាល់ថ្ងៃខ្ញុំនឹងបានប្រសាឡើងគ្រប់យ៉ាងជារៀងរាល់ថ្ងៃន័យប្រាប់ខ្លួនឯងឲ្យបានរាល់ថ្ងៃហើយច្បាស់ដងគាត់បានណែនាំអ្នកជំនឿឲ្យន័យប្រយោគនេះឲ្យបានខ្លាំងៗដរដាល់ដាល់ហើយបាន២០លើកដែលប្រើសម្លេងស្មើស្មើធម្មតាមនុស្សបានគិតរកវិធីផ្សេងៗដើម្បីបំបែកចេញពីនេះទៀត ឲ្យសំស្របទៅតាមការពេញចិត្តនិងពេញថ្លើមនិងបុគ្គលលក្ខណៈភាពរបស់ខ្លួនលទ្ធផលដែលទទួលបានគឺគួរឲ្យភ្ញាក់ផ្អើលជាខ្លាំងរូបមន្តនោះមានអតិពលទៅលើសកម្មភាពប្រចាំថ្ងៃគ្រប់ផ្នែកនិងអាចរួចយ៉ាងគ្មានប្រំដែនដោយគ្រាន់តែពោលពាក្យដដដែលឲ្យបានជារឿងរាល់ថ្ងៃការពោលពាក្យច្រំដដែលគឺជាកੁੰិលដ៏សំខាន់ដូចក្នុងការអត់ទានខ្លួនឯង ដែលយើងត្រូវធ្វើអនុសੰបបញ្ញ្យរបស់ខ្លួនទទួលបានយ៉ាងស្អាតស្កបស្កល់ដោយពាក្យសម្តេចទាំងនោះទេពកម្មវិធីផ្លូវចិត្តបែបថ្មីអាចចូលមកបំពេញទុននីតិរបស់ខ្លួនជាមួយនឹងបុគ្គលលក្ខណៈរបស់ខ្លួនថ្មីបានតាមរយៈអ្នកសត្វវាឲ្យទៅតាមតម្រូវការរបស់អ្នកការបង្កើតធម្មបុលអវិជ្ជាមានត្រង់តែចោះចាញ់នៅក្នុងការបង្កើតធម្មបុលវិជ្ជាមានការគិតខំប្រឹងប្រែងខ្នះខ្នែងស្ទុះស្ទាសេចក្តីក្លាហាននឹងការតាំងចិត្តដល់មុនមូត សុំកំបង្ងាយកម្មវិធីនេះដោយសារតែស្ដាប់មើលទៅហាក់ដូចជា easy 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 បែបឲ្យសោះសុំកុំលេចថាកម្មវិធីអវិជ្ជាមានវានឹងជាយាមសង្ឃិតនៅក្នុងខ្លួនរបស់អ្នកការវឹកហាត់បែបនេះប្រៀបដូចជាការដេញខ្មោចព្រៃបិសាយអរុករេអ្នកតាឲ្យចេញពីខ្លួនរបស់អ្នកហើយកម្មវិធីនេះជាសោតនឹងអាចយកឈ្នះទៅលើវាបាននៅក្នុងការជាទីបំផុត មហាសទ្ធិជីច្រើនដែលលោកអ្នកបានស្ដាប់អំពីជីវប្រវត្តិដែល YouTube Channel របស់ក្រុមការងារវ៉ាលត្របអានជូនការប្រាវិធីនេះឲ្យបានច្បាស់លាស់លុដែរក៏ប៉ុន្តែនៅពេលដែលប្រជុំមុខតនឹងឧបសគ្ពួកគាត់ត្រូវតែងាកមកប្រាវិធីនេះនៅក្នុងអនុសម្មបញ្ជារបស់ខ្លួនជាស្ដែងគឺគោលការណ៍ដែលបានអធិប្បាយនៅក្នុងជីវប្រវត្តិរបស់ពួកគេមិនថាត្រូវប្រជុំមុខទៅនឹងបញ្ហាបែបណាលុដែរ ឬក៏ស្ថិតនៅក្នុងកលៈទេសៈទាល់ច្រកយ៉ាងណានោះទេម្នាក់ៗនៅតែអាចរៀបចំបែបផែនឬក៏កម្មវិធីជីវិតរបស់ខ្លួនដោយនិយាយច្រំដဲច្រំដဲថាខ្ញុំត្រូវតែឈ្នះគ្មានអ្វីមករារាំងផ្លូវរបស់ខ្ញុំបាននោះទេខ្ញុំរៀនស្វែងយល់មិនឲ្យមានបញ្ហាមកលើខ្ញុំខ្ញុំមិនព្រមគិតខ្វល់ទៅលើរឿងអ្វីឲ្យលើពីរឿងមួយនោះទេហើយខ្ញុំក៏មិនព្រមតក់ប្រមល់ដល់អត់ប្រយ ਾਇ ន៍នោះដែរជាមួយនឹងបញ្ហាអ្វីដែលដែលមិនលុះនោះដែរ បាទតោះបីជាវាសំខាន់បែបណាក៏ដោយចாការនិយាយវិញ័យស្រួលជាងធ្វើខ្ញុំធ្វើបានដោយការប្រើវិធីសង្កេតងប់ចិត្តខ្លួនឯងទៅតាមរបៀបរបស់ខ្ញុំខ្ញុំអាចនឹងឆ្លត់ធ្វើរឿងនេះខ្លះដែរខ្ញុំផ្លេចអស់ហើយតែខ្ញុំបានបង្កើតផែនការធ្វើឲ្យជីវិតរបស់ខ្ញុំអាចបំភ្លេចរឿងតាមតឹងឬក៏ការដកកំណត់ទៅលើបញ្ហាផ្សេងផ្សេងបានដែរខ្ញុំដឹងថាបើមិនធ្វើដូចនេះ ខ្ញុំនឹងពំអាចរៀបចំរចនាសម្ព័ន្ធដើម្បីត եղ តងទៅនឹងអត្ថិត្យជននេះដើម្បីប្រឹកប្រហៀមបាននោះដែរខ្ញុំកត់ថាខួរឡាតែរបស់ខ្ញុំប្រៀបបីដូចជាក្តារខៀនដែលសរសេរពីទាំងអស់នឹងហើយភ័យចារាមចិត្តតែជារឿងដែលបន្តបន្តមកខ្ញុំហាត់កត់ទៅដល់រូបភាពដែលខ្ញុំកំពុងតែកាន់ក្តារលុបជលលើក្តារខៀនចេញឲ្យជ្រះខួរក្បាលច្រឡាស់បើមានរឿងអ្វីផុសឡើងមកភ្លាមខ្ញុំនឹងលុបចោលភ្លាមមិនឲ្យបង្កទៅជារឿងលឿនោះទេ ហើយខ្ញុំក៏នឹងសម្រាប់ស្រមួលអិរិយាបថរបស់ខ្លួនឯងចាប់ផ្ដើមពីដើមមកចោះមកតាមស្មាដៃដងខ្លួនរហូតដល់ចង្កេះខ្ញុំហាត់ប្រាវិធីនេះបានយ៉ាងចាប់រហ័សដន្នាក៏នឹងអអាចារដែរដែលខ្ញុំធ្វើការ12ទៅ14ម៉ោងក្នុងមួយថ្ងៃទាំងការងារទាំងការប្រជុំព្រមទាំងការកម្ដៅភ្នៀវស៊ីផករហូតដល់ម៉ោង2ម៉ោង3ទៀបភ្លឺហើយខ្ញុំនៅតែអាចក្រោកពិព្រឹកជាមួយនឹងអតិទជនថ្មីថ្មីម្ដងទៀតគនលឺទាំងនេះ ខ្ញុំប្រាថ្នាជាប្រយោជន៍សម្រាប់ឲ្យបានពេញលេងប្រុសខ្ញុំគិតថានៅក្នុងមួយថ្ងៃខ្ញុំដេកជាមជ្ឈុំមិនដល់6ម៉ោងទេជួនកាលបានត្រឹមតែ4ម៉ោងឬក៏តិចនេះផងក៏ប៉ុន្តែខ្ញុំដេកយ៉ាងស្អាតស្កបស្កល់ដោយដឹកខ្ញុំធ្វើកាដូច្នោះដែរតិចនិចរបស់រេកក្រកស្បានចាប់បដាមពីការសម្រាកាយបន្ធូរអេរយាបាត់ផ្លូវកាយនិងផ្លូវចិត្តទៅប្រឹងប្រំគ្នាយ៉ាងទៀតការធ្វើបែបនេះចលនារបស់គូក្បាលក៏នឹងថយចុះ អនុសំបញ្ចញ្ញៈនឹងបາກចំហទទួលយកការណែនាំផ្សេងផ្សេងទៀតបានកាន់តែច្រើនឡើងមានវិធីបន្ធូអិរិយាបថជាច្រើនបើអ្នកបានដឹងមកហើយវិធីល្អមួយយ៉ាងដែរនោះតែបើមិនទាន់ដឹងទេសូមសាលបងដូចតទៅអើយវិធីបន្ធូអិរិយាបថដេកនៅលើឥតឬក៏ដេកលើក្រែអង្គុយតាមស្រួលទៅលើបើអ៊ីបិទភ្នែកដកដង្ហើមវែងវែងប្រហែល10នាទីហើយស្រួលអវយវៈគ្រប់ផ្នែកពីជើងបន្តដល់ក្បាល វ yeah. itself... ិធីនេះគេហៅថា Auto Zenith Training នៅពេលដែលមានអារម្មណ៍ធុញស្រងើយត្រូវចាប់ផ្ដើមដកកំណត់ដែលខ្លួនឯងទៅតាមរូបមន្ត Evil ដែលអាចប្រើបានទៅលើស្គ្រប់សកម្មភាពក្នុងជីវិតតែអាចផ្ដោតទៅលើរឿងណាមួយដោតផ្ដាល់ដោយប្រើវិធីនេះឲ្យមានប្រសិទ្ធភាពអ្នកត្រូវតែផ្លាស់ប្ដូរបកគលក្ខភាពរបស់ខ្លួនទៅតាមអ្វីដែលខ្លួនឯងចង់បានជាមុនសិនតរាងខាងក្រោមនេះ ន <tutly> ឹងរៀបរាប់អំពីគុណសម្បត្តិរបស់អ្នកមានលួយនិងមានកេរ្តិ៍ឈ្មោះអ្នកអាចសាកល្បងប្រាត្រានខាងក្រោមនេះជាឧទាហរណ៍រឹងពឹងជាលៈមានភាពជួយជាការខិតខំប្រឹងប្រែងមានរូបបរមមានធមពលខ្លាំងក្លាឧស្សាហ៍ព្យាយាមក្លាហានមានគណិតវិជ្ជាចេះប្រាញ្ញិនប្រពណុលឆ្លាតវាងវៃចេះដឹកនាំផ្លូវចិត្តជាមនុស្សដែលគួរឲ្យទុកចិត្តមានអំណាចប្រាជ្ញាបារមីមិនតក់ស្លុត ឬរើសគុណនឹងសម្បត្តិដែលអ្នកពំតនមានឬក៏ចង់តែលំអជាខ្លាំងចាប់បដើមធ្វើមួយមួយពីរចម្រេចដល់អានបំផតនោះអ្នកក៏នឹងឃើញថាតើខ្លួននឹងកំពុងបារម្ភបណ្ណាគឺគ្រាន់តែសាក់លបងខ្លះខ្លះអ្នកនឹងទទួលបានថាអ្នកពិតជាផ្លែជាចំណានវិធីងាយងេះគឺការកែច្នៃពីក្បួនរបស់អេមីលខ្លួនឯងអ្នកអាចប្រាប់ខ្លួនឯងថាសប្ដងថ្ងៃខ្ញុំគឺជាមនុស្សដែលប្រឹងប្រែងជាងគ្រប់សកម្មភាពទាំងអស់ subt ថ្ងៃខ្ញុំមានធម្មពលខ្លាំងជាងគេគ្រប់ផ្នែកទាំងអស់បង្កើតគំនិតអូទីនដល់ខ្លួនឯងឲ្យជ្រើសរើសពាក្យងាយៗដែលដាស់ទឿនយ៉ាងបានល្អប្រសើរបំផុតនិងអ្វីដែលអ្នកជួបប្រទះចេញយ៉ាងញយបំផុតការសរសេរនិងពាក្យដាស់ទឿនខ្លួនឯងនៅលើកូកបាវាគឺជាការរំលឹកឲ្យមានធម្មពលនិងមានអំណាចនៅក្នុងការចាប់ផ្ដើមផ្លាស់ប្ដូរបុគ្គលលក្ខណៈនេះសូមកុំភ្លេចដាក់ពាក្យកម្រិតទៅដល់ខ្លួនឯងឲ្យអនុវត្តជាដាច់ខាត អាចឲ្យយកញောបដើម្បីឲ្យកំណត់ថ្មីថ្មីជ្រាបចូលទៅក្នុងអនុសੰបាញ់ជាញ្យដើម្បីឲ្យមានប្រសិទ្ធភាពនៅក្នុងការបង្កើតកំណត់អូនទៀងខ្លួនឯងអ្នកគួរប្រើប្រយោគណាដែលមានលក្ខណៈខ្លីៗមុតៗប្រៅໄວអនឡាញហួហពេកវានឹងគ្មានប្រសិទ្ធភាពភាសាបែបវិជ្ជាមានពិតជាសំខាន់ណាស់អនុសੰបាញ់ជាញ្យធ្វើការមិនដោយសំបាញ់ជាញ្យនោះទេបើអ្នកនយាយថាខ្ញុំនឹងឡើងក្រលទៀតហើយពាក្យថាក្រលនេះ នឹងត្រូវនិសាຕົកថាជាពាក្យសំខាន់ដែលធ្វើឲ្យលទ្ធផលទុយស្រឡាដូច្នេះភាសាបច្ចុប្បន្នដែលអ្នកគូតែប្រៅក្នុងករណីនេះខ្ញុំកំពុងតែខ្លាចតែជាអ្នកមានការធ្វើដូច្នេះឲ្យវាប្រព្រឹត្តទៅតាមដំណើរមានពាក្យណែនាំខ្លះទៀតបើនិយាយថាអ្នកគូតែគិតធ្វើយញ្ញាឲ្យដូចនឹងការកាត់ឡើងនៅក្នុងជីវិតរបស់អ្នករួចទៅហើយមានន័យថាបើទោះបីជាពេលនេះយើងមិនមានឡានមិនមានផ្ទះក៏ដោយតែយើងត្រូវគិតថាយើងកំពុងតែមានឡាននិងមានផ្ទះ ស្ថានភាពបែបនេះវានឹងទៀនแหนឲ្យคล้ายទៅជាបកគលថ្លៃធ្នូមួយរូបហើយវានឹងអោសទៀនแหนឲ្យคล้ายទៅជាបកគលដែលអ្នកកំពុងតែសុបិនករណីនេះមានលក្ខណៈស៊ីចម្រៅបន្តិចព្រោះវាផ្ដាល់សញ្ញាឲ្យអនុសម្មបញ្ជីញាក់ជាអ្នកទទួលដឹងជាមុនដើម្បីផ្ដាល់ឲ្យអ្នកនៅធម្មបុលដ៏ខ្លាំងក្លាមួយក៏ប៉ុន្តែវិធីនេះវាជាវិធីដែលរឿងសម្ងាត់មួយវារួញសឹកដីសុបិនឲ្យคล้ายទៅជាការបិទរឿងអ្វីក៏ដោយវាមិនអាចកាត់ឡើងដោយភ្លាមៗដោយទេវតាជុកនោះទេ ហេតុនេះបើអ្នកអាចធ្វើការប្រៀបធៀបនៅក្នុងពេលបច្ចុប្បន្នដែលមិនទាន់មានអវ័យដែលកាត់ហាក់ដូចជាកលលាស់នៅក្នុងការកិតកំឲ្យទំនាស់ដែលមានសតិបញ្ញានិងអនុស ੰਪਣ ្យាបែបនេះដែលវាចាំបាច់ប្រើប្រយោគណាត់ជប់ដូចជាខ្ញុំមានឬអវ័យអ្វីប្រព្រឹត្តទៅដល់រលូនដែលហាក់ដូចជាឃ្លាតឆ្ងាយពីការពិតបន្តិចហេតុនេះដើម្បីការពារមិនឲ្យការបាក់ទឹកចិត្តអ្នកគួរប្រើប្រយោគដោយស្រាលល្មមធម្មតា ខ្ញុំកំពុងតែមានឡើងមានឡើងជាលំដាប់ឬថាខ្ញុំកំពុងតែមានការងារល្អដែលនោះអាចជាការប្រសើរជាងរូបមុនទាំងអស់នេះគឺនឹងធានាបាននូវភាពជោគជ័យសម្រាប់អ្នកវិធីមួយយ៉ាងដែលអាចឈផុតពីដំណោះនោះគឺនឹកតដាល់ពាក្យសំខាន់សំខាន់ដោយពុំចាំបាច់ន័យឲ្យចេញជាប្រយោគអ្វីនោះទេហើយពាក្យដែលមានធម៌ផលបំផុតនោះគឺពាក្យពីមកដើមន័យថាជោគជ័យបុកតរប់សម្បត្តិ ចូលនិយាយពាក្យ២ម៉ាត់នេះដល់ដដែលដដែលបោកចូលគ្នាដើម្បីឲ្យក្តីសុបិននឹងពាក្យនេះវារមួលចូលគ្នាឲ្យអស់ទាញមួយរោអ្នកគឺជាកុលដៅរបស់អ្នកចំណាយប្រយោគរបស់អេមីលហាក់ដូចជារឿងវែងបន្តិចតែវានឹងធ្វើឲ្យអ្នកពេញចិត្តនិងពេញខ្ល្លាមហើយក៏ទទួលបានលទ្ធផលដ៏អស្ចារដូចគ្នាជារឿងរាល់ថ្ងៃអ្វីអ្វីទាំងអស់កំពុងតែល្អប្រសើរឡើង ជ <laughs> ីវិតរបស់ខ្ញុំក៏កំពុងតែរីចចម្រើនគ្រប់យ៉ាងការនិយាយច្រមដែលច្រមដែរដោយជាម៉ាស៊ីនស្វ័យប្រវត្តិដែលមើលទៅมันគួរឲ្យជឿនេះមានលទ្ធផលល្អប្រសើរមែនទែនការបណ្ណែកបានបញ្ចុះអារម្មណ៍និងមនុស្សសេចក្តីចេតនាកាន់តែជ្រាលជ្រៅលទ្ធផលក៏នឹងកាន់តែល្អប្រសើរជាលំដាប់ផងដែរប្រសិនបណ្ណែកចង់បានអ្វីឲ្យពិតប្រាកដឲ្យអស់ពីចិត្តពីថ្លើមនោះ ក្តីស្រមៃរបស់អ្នកក៏នឹងคล้ายទៅជាការពិតនៅថ្ងៃណាមួយជាក់ជាមិនខាននោះឡើយ Thomas Edison បានលើកឡើងអំពីបពិសាលដែលគាត់បានរៀនថាការប önüne ចាំងคล้ายទៅជាអ្វីមួយយ៉ាងដល់ខ្លាំងខ្លា மே เมเนียរហូតដល់ថ្នាក់ហ៊ានយកអនាគតរបស់ខ្លួនយកមកភ្នាល់នោះនិងការចាក់លុកលាក់តែមួយក្តារក្តារនោះអ្នកពិតជានឹងបានវត្ថុនោះជាក់ជាមិនខាននោះឡើយបណ្ដាមហាស្ថិតិជាច្រើន ដែលលោកអ្នកបានសិក្សារួចមកហើយសុតតែបានលះបង់អំពីកម្លាំងកាយចិត្តទៅលើកិច្ចការរបស់ខ្លួននិងបំពេញប្រាថ្នានៅក្នុងការសម្រេចអាភិភាពជោគជ័យពួកគេងប់ងល់ទៅនឹងកិច្ចការរបស់ខ្លួនដោយគ្មានឃ្លងឃ្លិតនោះឡើយហេតុនេះយើងសង្ឃឹមថាយ៉ាងមុតមមអ្នកត្រនតែធ្វើដោយខ្លួនទៅគឺជាការល្អប្រសើរណា ដូចជាពីមួយដែលឆាណែលរបស់ក្រុមការងារវ៉ាវពេញចិត្តជាខ្លាំងនោះជ្រើសរើសមនុស្សម្នេញធ្វើជាไอដอลហើយធ្វើតាមគេ100% 10ឆ្នាំក្រោយអ្នកនឹងឃើញលទ្ធផលចូលស្ដាប់បណ្ដូរសេចក្ដីចិត្តធនារបស់អ្នកចម្លើយមានការរៀបចំរួចស្រេចហើយលោកអ្នកក៏អាចប្រឹងប្រែងដោយខ្លួនឯងហើយអម្នាក់តទៅគ្មានអ្នកណាអាចជួយលោកអ្នកបាននោះទេក្រៅពីលោកអ្នកខ្លួនឯងនោះគ្មានអ្នកណារំលឹករូបមនីដល់អ្នកក្រៅតែពីលោកអ្នកខ្លួនឯងផ្ទាល់នោះទេ គឺលោកអ្នកតាមម្នាក់កត់ដែលជាអ្នកសើបរូបមុនដែលមានអតិពលខ្លាំងនេះបើមើលមិនឃើញថាខ្លួនឯងជាអ្នកមាននោះទេអ្នកក៏មិនអាចខ្លាយទៅជាអ្នកមានបាននោះដែរបើមើលមិនឃើញខ្លួនឯងថាជាអ្នកមានទេអ្នកក៏មិនអាចខ្លាយទៅជាអ្នកមានបាននោះដែរបើមើលមិនឃើញខ្លួនឯងជាអ្នកមានទេអ្នកក៏មិនអាចខ្លាយទៅជាអ្នកមានដែរបើមើលមិនឃើញខ្លួនឯងខ្លាយទៅជាអ្នកមានទេអ្នកក៏មិនអាចខ្លាយទៅជាអ្នកមានបានដែរ មនុស្សដែលនឹងคล้ายទៅជាអ្នកមានលុត្រាតើថ្ងៃនេះគឺពួកគាត់ជឿជាក់ខ្លួនឯងសិនដូចគ្នានេះដែរបើអ្នកមើលឃើញខ្លួនឯងត្រឹមតែជាបកគលកំពេចកំពុកម្នេញដែលគ្មានផ្លូវឲ្យខ្លាំងជាអ្នកមានបានទេនោះអវ័យដែលពួកអ្នកទទួលបានគឺពិតជាមិនអាចคล้ายជាអ្នកមានបាននោះហើយដូច្នេះភាពជោគជ័យនៅក្នុងជីវិតគឺកើតចេញពីការគិតនៅក្នុងខ្លួនរបស់អ្នកជាមុន channel ក្រុមកាងេវ៉ាសូមផ្ដាំទៅកាន់លោកអ្នកម្ដងហើយម្ដងទៀតសូមលោកអ្នកតាំងចិត្តឲ្យបានមុតមមដើម្បីទទួលយកនៅភាពជោគជ័យទាំងអស់នោះភាពជោគជ័យនឹងកើតមានសម្រាប់ជីវិតរបស់លោកអ្នកប្រសិនបើលោកអ្នកតាំងចិត្តឲ្យបានមុតមមហើយព្យាយាមធ្វើវាឲ្យអស់ពីលទ្ធភាពនួនក្តីសុខរបស់អ្នកនឹងទទួលបានយ៉ាងពិតប្រាកដជាជំនាន់ខាននោះឡើយក្រុមកាងេវ៉ាខ្ញុំ សុំអគុណចំពោះការគាំទ្រនិងការតាមដានស្ដាប់របស់ប្រិយមិត្តតាំងពីដើមរហូតដល់ទីបញ្ចប់ប្រសិនបើលោកអ្នកចង់ទទួលបាននៅកម្មវិធីនេះបន្ថែមទៀតលោកអ្នកចុច Like ចុច Share ឬក៏លោកអ្នកកុំភ្លេចចុច Subscribe នៅពេលដែលក្រុមការងារអាប់ឡូតវីដេអូចូលទៅក្នុង YouTube បន្តបន្តនិង load ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តិសូមកុំភ្លេចណាចុច Subscribe ទាំងអស់គ្នាទទួលបានវីដេអូថ្មីថ្មី ចង់ដឹងថាក្រុមកាងាវាមានផលិតជូននៅកម្មវិធីអ្វីខ្លះទៀតលោកអ្នកគ្រាន់តែចុចទៅលើ link description ក្រុមកាងាដាក់ video បង្ហាញស្រាប់ហើយគឺនៅសញ្ញាប្រួយតូចមួយនៅផ្នែកខាងលើនៅខាងស្ដាំនោះលោកអ្នកនឹងឃើញអសមួយជួរលោតនៅខាងក្រោមហើយមានសរសេរជាភាសាខ្មែរនៅខាងមុខហើយខាងគាត់ហើយជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចទៅលើអសនោះ នឹងលោតចូលទៅក្នុង channel មួយទៀតតាមតម្រូវការរបស់លោកអ្នកចង់បានមានកម្មវិធីល្អល្អជាច្រើនដែលបដឲ្យជូនទៅកាន់លោកអ្នកដោយក្រុមកាងីវ៉ាវសូមអរគុណសូមគោរពលា